រីករិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំណៀនព្រះអរហន្តប្រសាទ្រង់ត្រាដែងណែញយះធរទាំងពួងដោយប្របេងគ្រូអាចារ្យណាប្រណៃព្រះអង្គឡាយអហេតុការចាត់18ដួងចែកចែងជា3ក្រុមគឺអកុសលវិបាកចាត់7ដួងអហេតុការកុសលវិបាកចាត់8ដួងអហេតុការកិរិយាចាត់3ដួងអកុសលវិបាកចាត់7ដួងគឺអបេខាអាសាកតាំងចាខោវិញញាណអកុសលវិបាកចាត់តាំងអបេខាសហកតាំងសោតវិញញាណតឡាវិបាកចាត់តាំងអបេខាសហកតាំងជីវហាវេញ្ញាណអកុសលវិបាកចាត់តាំងតោខសហកតាំងកាយវេញ្ញាណអកុសលវិបាកចាត់តាំងអបេខាសហកតាំងមโนធាតុអហេតុលវិបាកចាត់តាំងអបេខាសហកតាំងមโนវេញ្ញាណធាតុអកចាត់តាំងអហេតុកកុសលវិបាកចាត់8ដួងគឺអបេខាសហកតាំងតកវេញាណកុសលវិបាកចាត់តាំងអបេខាសហកតាំងញាណកុសលវិបាកចាត់តាំងអបេខាសហកតាំងឃាណវេញាណកុសលវិបាកចាត់តាំងអបេខាវេញាណកុសលវិបាកចាត់តាំងសោខសហកតាំងកាយវេញាណកុសលវិបាកចាត់តាំងឧបេខាសហកតាំងមโนធាតុអហេតុកកុសលវិបាកចាត់តាំងសហកតាំងមโนវេញាណធាតុអហេតុកកុសលវិបាកចាត់តាំងឧបេខាវេញាណធាតុអហេតុកកុសលវិបាកចាត់តាំងអហេតុកកិរិយាចិត្ត3ដួងគឺឧបេខាសហកតាំងមโนធាតុអហេតុកកិញ្ញាចាត់តាំងឧបេខាសហកតាំងមโนវេញាណធាតុអហេតុកកិរិយាចាត់តាំងសោមនោសហកតាំងមโนវេញាណធាតុអហេតុកកិរិយាចាត់តាំងណាមានន័យថាគ្រប់អង្គបានទិញទេហើយក៏បានមើលហើយក៏មានសភុមើលដែរប្រាប់ហើយនឹងមិនសមវិញណាថាថ្ងៃនេះសោតអហេតុកកិរិយាអាចាប់ហើយក៏បងចាប់ហើយហើយបងណាពួកអញទិញឲ្យចាំក៏បត់ចាំឈ្មោះចិត្តនឹងទេរៀនអហេតុកចិត្តទៅមកអត់រួចទេណាអញ្ចឹងយើងថ្ងៃនេះយើងសិក្សារាត្រីទី30ណានឹងការសិក្សាយើងរំលឹកវិធ័យចិត្ត7ខណៈរំលឹកបញ្ញាធ្វើរវិធ័យណាក៏អងណាសល់គេមានសាររ៉ានទៅសេរីដើម7រៀបបានទៅដល់ប្រៃមើលម្ដងទៀតរាប់សាមីមើលរ៉ានផៃជាភ្លេចអស់ហើយតាណា7រលឹកបញ្ចទ្វារៈរវិធ័យចិត្តដល់7កណៈហើយគាត់បន្តមកគេទៅ10អីរ៉ានណាមិនចឹងអត់បានរាប់ទេសម្លេងសម្លេងរាប់អត់ណាផៃជាភ្លេចអស់ហើយព្រះអង្គទៅមើលក៏មើលឲ្យអានក៏មិនអានអីក៏មិនអីទេចាប់ហើយចាប់ហើយប៉ុណ្ណាចាប់ហើយនឹងចាប់មកណាចាប់លេងថ្លែងហ្មងណា
បើយកសម្ិចលងអស់ឲ្យរាប់ថាមិនឃើញដល់7កណៈប្រកបទៀតហើយជាងួយសឹងពេកតណាអត់ចាំគោលអីសោះហ្មងនិយាយទៅកូនតស៊ូដែរប៉ុណ្ណាទៅមុខមិញដូចបើរៀនតែមករៀនសាមមិញផ្លេចចង់អស់ហើយណាណ៎អញ្ចឹងយើងរំលឹកអំពីវិធ័យចិត្តមួយហើយបានតរៀនពីវិធ័យចិត្តហ្នឹងណាមិនតរៀនវិធ័យចិត្តហ្នឹងមិនអញ្ចឹងតរៀនវិធ័យចិត្តហ្នឹងសល់ចិត្តអីមែនទេណាក្រុមក្នុងកាមាវចរៈចិត្តហ្នឹងវាមាន54ណាគ្រូអង្គកាមាវចរៈចិត្តនេះខ្ញុំបានទីមទីឲ្យគ្រូអង្គនឹងទិញមេរៀនខ្លះមើលមេរៀនខ្លះបើគ្រូអង្គអត់ទិញអត់មើលទេខ្ញុំកណាបរិញ្ញាបត្រដល់ដាច់កំពង់កក៏មិនដឹងអារិនគ្រូអង្គយល់តាណាដែរកាមាវចរៈចិត្តហ្នឹងណា54ដួងហ្នឹង54ដួងហ្នឹងចែកជា3ក្រុមវាមានអកុចេ12ណាអកុចេ12រៀនចប់ហើយហើយអហេតុកៈចិត្ត18នេះហើយនឹងកាមាវចរៈសោភណៈហ្នឹង24ណា24បូកមកឃើញប៉ុន្មាន54ហើយដែលយើងរៀនហ្នឹងយើងរៀនអកុសលចិត្តចប់ហើយណាបងអកុសលចិត្តរៀនចប់ហើយមែនទេកណាគឺមានលោភៈ8តោសា2មោហៈ2ហ្នឹងអញ្ចឹងយើងត្រូវតហ្នឹងគឺរៀនអហេតុកៈចិត្តណាហេតុកៈចិត្តហ្នឹងគឺចិត្តយ៉ាងម៉េចយ៉ាងម៉េចនឹងរៀនប៉ុន្តែមុននឹងឈានចូលរៀនដល់ហេតុកៈចិត្តហ្នឹងបានយល់អញ្ចឹងយើងត្រូវរៀនអំពីវិធ័យចិត្តនឹងសិនទៅអាចឈានចូលដល់ការរៀនអហេតុកៈចិត្តនឹងបានដែលហេតុកៈចិត្តនឹងគឺជាចិត្តជាប្រក្តីសម្រាប់គ្រប់អង្គដែលក្នុងការរស់នៅនឹងដែលយើងឃើញរុកលើសំលេងដឹងខិនដឹងរស់ដឹងផតពៈដែលយើងប្រព្រឹត្តទៅនឹងពោះជីវិតជាប្រក្តីរបស់យើងនឹងគឺកិច្ចរបស់គឺជាការប្រព្រឹត្តទៅរបស់កិច្ចរបស់ចិត្តនឹងអង្គគឺជាដំណើរនៃការប្រព្រឹត្តទៅនៃចិត្តនឹងឯងបើគ្មានចិត្តទេអត់មានអីរស់នៅអីទេអត់មានដឹងអីទេដែលចិត្តហ្នឹងឯកណាបានលើកពីម្សិលមិញគេថានេះចិត្តក្រៅទ្វារវាមានអីគេចិត្តក្រៅទ្វារវាមានបដិសន្ធិណាបដិសន្ធិភវាំងហើយនឹងចុតិអានេះខោចិត្តក្រៅទ្វារវាធ្វើចិត្តក្រៅទ្វារបើក្នុងទ្វារនេះអាក្នុងទ្វារឲ្យវិធ័យទាំង7កណៈហ្នឹងកិច្ចរបស់ចិត្តទេអាចិត្តក្រៅទ្វារនឹងវាកើតឡើងកាមួយកើតមកដើម្បីកើតមួយទៀតភវៈនិសាអង្គមួយទៀតចុតិហើយក្រៅវានឹងទៀតធ្វើឲ្យគេទស្សនកិច្ចឃើញរូបសវនកិច្ចលើកសំលេងផស្សនកិច្ចដឹងក្លិនសញ្ញនកិច្ចដឹងផស្សនកិច្ចដឹងក្លិនសញ្ញនកិច្ចដឹងរសហ្នឹងគឺផស្សនកិច្ចដឹងផតពៈឯហ្នឹងគឺអាហ្នឹងកិច្ចក្នុងទ្វារអង្គចាំពេលស្អែកយើងរៀនអំពីកិច្ចរបស់ចិត្តហ្នឹងតែកិច្ចចិត្តហ្នឹងមានស្អីគេថាឃើញរូបគេហៅស្អីគេកិច្ចអាលើសំឡេងស្អីគេកិច្ចអាដឹងខ្លួននឹងរស់ថាអីគេកិច្ចអាហ្នឹងយើងដឹងពីកិច្ចរបស់ចិត្តពោះរស់នៅជាប្រក្តីគឺគ្មានអ្វីក្រៅពីកិច្ចរបស់ចិត្តហ្នឹងទេដែលយើងរស់នៅអញ្ចឹងក្នុងបញ្ញាទ្វារវិធ័យព្រោះចិត្តយើងវិធ័យរបស់ចិត្តមាន2ទី1បញ្ញាទ្វារទី2មโนទ្វារនឹងអង្គវិធ័យចិត្តមាន2គឺបញ្ញាទ្វារវិធ័យនិងមโนទ្វារវិធ័យបញ្ញាទ្វារវិធ័យតកតងនឹងវិធ័យចិត្តណាដែលមានអារម្មណ៍មកប៉ះបញ្ញាទ្វារវិធ័យហ្នឹងគឺអារម្មណ៍មានអារម្មណ៍មកប៉ះ
ារមណ៍ហ្មងបញ្ញាធិហ្មង500ក៏បងបញ្ញាធិរវិថីហ្នឹងគឺថាតែតងនឹងវិថីចិត្តដែលមានអារម្មណ៍5ឧបាសគឺមានរូបារម្មណ៍សត្វទិរម្មណ៍កន្ធិរម្មណ៍រសារម្មណ៍ផតពីរម្មណ៍អារម្មណ៍ទាំង5ហ្នឹងមកប៉ះអរេក្នុងអត់មានមនីអារម្មណ៍មានធម្មមានអារម្មណ៍ណាមនីអារម្មណ៍អត់មានទេណាធម្មមានអារម្មណ៍តទៅនឹងមโนទ្វារវិថីតើនេះក៏អងធម្មមានអារម្មណ៍តទៅនឹងមโนទ្វារវិថីតែយកតាន់រៀនមโนទ្វារវិថីទៅគឺយើងរៀនអំពីបញ្ចទ្វារវិថីនេះបញ្ចទ្វារវិថីតទៅនឹងការឃើញរូបឬសំឡេងនឹងខ្លួននឹងរត់នឹងផតពះដែលយើងឃើញរូបហ្នឹងគឺតទៅនឹងបញ្ចទ្វារវិថីនឹងឯងតើនេះក៏អងដែលតទៅនៅក្នុងដែលចិត្តជាប្រក្តីរបស់យើងគឺបដិសន្ធិនឹងគឺចិត្តគណៈដំបងភវៀងគឺក្នុងប្រវត្តិការរស់នៅនឹងគឺភវៀងហ่ะបាទក្រៅពីភវៀងហ្នឹងដឹងអារម្មណ៍ផ្សេងទេគឺទ្វារវិថីហើយចិត្តជាប្រក្តីភវៀងវៀងបើអត់មានជាភវៀងទេគឺទ្វារវិថីហ្នឹងដូចថាក្នុងបញ្ញាធិណាចុតិហ្នឹងចិត្តងប់ហ្នឹងណាចុងក្រោយហ្នឹងតែចុតិហ្នឹងគឺចុតិកិច្ចហ្នឹងអងគឺចិត្តដែលងប់ហ្នឹងអងណាអត់ឃើញអត់ឃើញគេខ្ញុំមើលអត់ឃើញឬមិនហ្នឹងរំលឹកក្នុងបញ្ញាធិរវិថីនេះមានតែសេះអីសោះមិនបានឃើញអញ្ចឹងណាអញ្ចឹងគឺកិច្ចជាប្រក្តីដែលយើងរស់នៅនឹងឯងដែលក្នុងបញ្ញាធិរវិថីទៅនឹងការឃើញរូបឬសំឡេងនឹងខាងនឹងរស់ហ្នឹងព្រះអង្គណាអញ្ចឹងច្រើនពោពុទ្ធបរិស័ទតែកំពុងទស្សនានឹងផងនេះអញ្ចឹងយើងមើលចិត្តជាប្រក្តីរបស់យើងរងថ្ងៃយើងចុតិទេយើងមិនដូចសន្ធិទេអត់ទេរងថ្ងៃយើងកើតមកហើយមិនដឹកអង្គចុតិអីជឿយើងចុតិអត់ពេកចុតិហ្នឹងចិត្តងប់មិនដឹកអង្គណាអញ្ចឹងយើងមិនតន់ចុតិក៏យើងមិនតន់ដូចសន្ធិដែរយើងរងថ្ងៃមនុស្សគាត់ថាស្លាប់ក៏ដេកស្លាប់រត់មិនជួយក៏ចុតិជួបបាត់ហើយចុះមានអ្នកគេចុតិដឹងខ្លួនណាមានអ្នកគេដែលចុតិហើយដឹងខ្លួនណាមានដែរមានដែរអត់អត់មានទេជាកិច្ចរបស់ចិត្តតែចុតិភ្លឹងទៅបាត់ហើយណាវាមិនដែរមានណាគេចុតិដឹងខ្លួនណាអញ្ចឹងយើងមើលចិត្តជាប្រក្តីរបស់យើងគឺភវៀងភវៀងកិច្ចចិត្តហ្នឹងគឺថាគឺជាចិត្តដែលរសារភពដូចយើងជាមនុស្សអញ្ចឹងមនុស្សធម្មតាហ្នឹងកើតមកជាមនុស្សដោយតាអាការដែលមិនតន់ដឹងអីហ្នឹងគឺជាភវៀងភវៀងហ្នឹងមិនតន់អារម្មណ៍អបាដល់ពេលអារម្មណ៍អបាខណៈដំបូងគេគេហៅអីគេអតីតភវៀងភវៀងហ្នឹងគឺជាចិត្តដែលរសារអង្គភពរបស់អង្គភវៀងថាស្អីទៅភវៀងគឺជាចិត្តដែលរសារអង្គភពភពនឹងស្អីគេបងមនុស្សរសារអីគេភពជាមនុស្សមិនភពមនុស្សរសារភពជាមនុស្សពួកមនុស្សនឹងមិនរសារភពអីកើតរសារភពជាមនុស្សរបស់យើងហ្នឹងចុះបើសាទេរឆានរសារភពជាអីគេណាចាទេចាដូចប្រាក់យប្រាក់ហ្នឹងភវៀងកចិត្តហ្នឹងគេតែរសារភពឬសារកំណត់របស់ខ្លួនឯងមួយនឹងឯងនឹងអាពេលអារម្មណ៍អបាសហ្នឹងព្រឹកដូចជាអីគេក៏អងដូចជាស្វាយធ្លាក់ក្បែរដីលក់ស្វាយធ្លាក់ក្បែរបន្តមកទៀតមកទៅគេអងភវៀងកចលនៈភវៀងនេះកៈនេះកៈកចលនៈអានឹងគឺអីគេអងអានឹងដូចជា
គឺគឺប្រៀបដូចជាបើរស់ដែរកំពុងដេកលោកហ្នឹងគឺចាប់ដើមបោកបោកអឺភក់ភួយដែរកំពុងដេកហ្នឹងណាសម្ពត់ណាដល់ពេលបន្តមកទៀតគេអង្គភវង្គុបឆេតតាគុបឆេតតាពេលហ្នឹងដាច់ខ្សែវង្គប្រដូចជាបរោះដែរដែរបើកបើកសម្ពត់ហើយណានឹងពេលហ្នឹងវិធ័យចាប់ដើមអារម្មណ៍មកប៉ះព្រឹបមកភ្លាមគឺចាប់ដើមមកហើយដល់ពេលចូលមកទៀតដល់ពេលអញ្ចឹងគឺស្អីគេបន្តទៀតណាបញ្ចទ្វារវចនៈអានេះនៅក្នុងបញ្ចទ្វារវិធ័យណាបងបាទនៅក្នុងមโนទ្វារវិធ័យជាមโนទ្វារវចនៈអានេះក្នុងបញ្ចទ្វារវិធ័យបញ្ចទ្វារវចនៈហ្នឹងគឺចិត្តរៀបរកគេរៀបរកអារម្មណ៍ព្រៀបដូចជាគេបងបញ្ចទ្វារវចនៈព្រៀបដូចជាបោះដែរកូចគុណមើលរោផ្លែរស់ Wi-Fi ពេលហ្នឹងឃើញនៅនៅអត់តន់ឃើញទេណាស់ផ្សាយគុំលំចាស់ពោច្រើនពោញោមនេះថ្ងៃនេះដាក់ live លាក់ live អញ្ចឹងគេមើលច្រើនរងថ្ងៃ2នាក់3នាក់ថ្ងៃនេះ20នាក់ជាងមើលណាមើលអ្នកញោមមិនដឹងយំយល់តែមើលឯតោងរៀនអវិធម្មរងថ្ងៃតែដាក់ខៀនទេអង្គុយបរៀនអញ្ចឹងគាត់មកស្ដាប់ដល់ពេលយើងនិយាយទៅគាត់មានអារម្មណ៍មើលដល់ហើយបញ្យល់គិតបដាបដាណាកាយវិការផងគាត់មើលផងអញ្ចឹងនៅពេលដែលបញ្ញាភិរិយវិជ្ជាព្រះដូចជាការដែលរោមើលផ្លែស្វាយហ្នឹងព្រះអង្គបន្ទាប់មកទៀតឃើញគេព្រះអង្គឃើញបញ្ញាវិញ្ញាណបញ្ញាវិញ្ញាណបញ្ញាវិញ្ញាណហ្នឹងគឺជាវិញ្ញាណនេះគេព្រះអង្គឃើញណាឃើញឃើញផ្លែស្វាយបញ្ញាវិញ្ញាណហ្នឹងគឺដូចជាចិត្តឲ្យឃើញផ្លែភ្នែកដែលឃើញបុរសនឹងបើកមកហើយអាវច្ចៈនឹងរាវរោគដល់ពេលហ្នឹងគឺឃើញផ្លែស្វាយចិត្តបន្តពីបញ្ចវិញ្ញាណហ្នឹងមកជាអីគេទៀតអងសម្បតិឆានណាសម្បតិឆានចិត្តហ្នឹងអងសម្បតិឆានសម្បតិឆានចិត្តហ្នឹងគឺចិត្តអីគេអងទទួលពិចារណាទទួលអីគេអងទទួលផ្លែស្វាយសព្ទឆណៈហ្នឹងគឺចិត្តដែលទទួលអារម្មណ៍ពីគេទូពីបច្ចៈវិញញៀនណាអាចិត្តដែលទទួលបន្តអំពីនេះក៏អស់អាចារ្យណានៅពេលដែលបញ្ចៈវិញនឹងលត់ព្រឹកគឺសព្ទឆណៈចិត្តហ្នឹងកើតឡើងបន្តវាទទួលបន្តគ្នាហូតគ្នាបន្តគ្នាអានេះឃើញមួយមកខណៈលត់ព្រឹកឃើញហ្នឹងវាឃើញអារម្មណ៍វាមានមក5ក៏អង្គបញ្ចៈទ្វារៀបបច្ចៈហ្នឹងវារៀបរកអារម្មណ៍5អញ្ចឹងអារម្មណ៍នៅពេលដែលមុនវិធ័យចិត្តកើតឡើងដូចក្នុងខណៈនេះអញ្ចឹងពេលនេះលើសម្លេចអីបងលើឃើញរូបគេឃើញអញ្ចឹងនេះអាក្រាកណាកានេះថាចិត្តជាធម្មតារបស់យើងគឺភាពវាំងវាំងវាំងហើយវាលឿននេះខណៈចិត្តយកអងមកខ្សែយកអងនេះអាក្រាដំបងគេគឺអតីតភាពវាំងអីភាពវាំងអងកណាគូឲ្យមើលគូមើលថាចិត្តជាប្រក្តីរបស់យើងហ្នឹងគឺវាអញ្ចឹងវាមកខ្សែអញ្ចឹងអងនេះចិត្តធម្មតាជាគេនេះភៈភៈវាំងតើនេះអងភៈវាំងនៅពេលដែលអារម្មណ៍វាមកភ្លាមមកភ្លាមគឺដូចផ្សាយផ្សាយលក្ខដុកអញ្ចឹងវាចូលនេះថាគេអតីតភៈវាំងបន្តមកទៀតចូលដល់គេភវង្គចលនាបន្តមកទៀតជាគេភវង្គគប់បឆេតតែអពេលភវង្គគ្រប់ទីទៀតនឹងដាច់ភឹងវាចូលទ្វារវិថីមែនទេអងចូលទ្វារវិថីចិត្តគឺជាគេបញ្ញាទ្វារវិជ្ជារៀបរោគអារម្មណ៍ហើយបញ្ញាទ្វារវិជ្ជានឹងឯងគឺអារម្មណ៍វាមកប៉ះក្នុងនឹងហ្មង5វាអាចថារូបសំឡេងក្លិនរសនិងផតាពាក់នឹងផតាពាក់អញ្ចឹងអារម្មណ៍5ហ្នឹងវាត្រូវតែរាវរោគហើយអារម្មណ៍វាមក5អញ្ចឹងនៅពេលហ្នឹងវាតែរាវតែយកមួយណាដូចទ្វារមាន5ទេអង្គទ
វាមាន5ហ្នឹងវាមួយរូបវាមួយសំឡេងវាមួយខ្លាន់វាមួយរស់វាមួយផលតាមពាក់អញ្ចឹងវា5ហ្នឹងវាត្រូវតរោតើតាអាលឺទឹបដឹកវិញតើពីមួយណាដែលត្រូវតរោហ្នឹងណាសំឡេងហើយតែពេលរួមបោះភ្លាមយើងបោះសំឡេងនឹងចោលចាប់យកអាចឧបមានឹងសំឡេងហ្នឹងអាគេឧបមានឹងសំឡេងហ្នឹងគឺឧបមាទាំងអស់ហ្នឹងទាំងរੂកក៏ដោយក្លិនក៏ដោយរសក៏ដោយផលស្វែកដោយតែឧបមាក្នុងដីកាហ្នឹងឧបមានឹងអីគេនឹងលឺសំឡេងហ្នឹងប៉ុន្តែអាសំឡេងហ្នឹងឧបមាអារម្មណ៍ទាំង5ហ្នឹងអងជារੂកក៏ដោយសំឡេងក៏ដោយក្លិនក៏ដោយរសក៏ដោយផលស្វែកក៏ដោយដែលវាមកហ្នឹងមកទាំង5ហ្នឹងឯងវាមកប៉ុន្តែដល់ពេលមកអត់ទៅនេះដល់ពេលវាធ្លាក់មកហើយវាទៅទៅរាវដូចក្នុងខណៈនេះក៏អងមានលឺសំឡេងមានអត់មានលឺអត់មានឃើញអត់មានតិចមានអីអត់មានអញ្ចឹងដល់ពេលហ្នឹងមិនយើងតែរោហ្នឹងគឺអាវច្ចាឯងវាទឹកអ្នកតរាវមិនយើងវិញយើងអ្នកតចាប់ទេណាក៏អងគឺអាចិតហ្នឹងឯងវាទៅតរាវតរាវហ្នឹងដល់ពេលដែលវាទទួលវាត្រូវយកអីវាត្រូវយកអីដល់ពេលហ្នឹងវាត្រូវយកបើវាយករូបស្អីគេដឹងចាក់ខុវិញញៀនចុះបើយកសំឡេងសោតៈវិញញៀនណាអាហ្នឹងលឺអាស្រ័យចិត្តនឹងទទួលយកអីទេជាអារម្មណ៍របស់ព្រះអង្គផ្ដោតមកលើរូបជាសំខាន់នៅពេលហ្នឹងចិត្តយល់អីគេចក្ខុវិញ្ញាណហើយអញ្ចឹងគឺអាត្រូវដឹងតពីហ្នឹងគឺចក្ខុវិញ្ញាណហើយចក្ខុវិញ្ញាណហ្នឹងវាមានប្រមាណ2វាមាន2ណាទី1បើរូបល្អជាស្អីគេកុសលវិបាក់ចុះបើមិនល្អអកុសលវិបាក់ដូចឃើញសាកសពឃើញមនុស្សក្បត់ក្បាលឃើញមនុស្សហូរឈាមនៅពេលតែការឃើញរូបរបៀបហ្នឹងរបៀបហ្នឹងខណៈហ្នឹងគឺជាស្អីគេអកុសលវិបាក់ចុះបើឃើញរូបផ្ការូបល្អរូបពុទ្ធបដិមារូបទេសភាពស្អាតស្អាតហ្នឹងជាស្អីគេកុសលវិបាក់ណាអត់ទេអត់អត់ទេគ្រូបដែលមានល្អគឺត្រូវជាអកុសលវិបាក់អាវិចារណាក្រោយហ្នឹងគឺចិត្តត្រួតដល់ក្រោយហ្នឹងទេមកដល់ឯនេះគិតទៅវិចារណាជាបុណ្យជាបាបដោយកតុយដល់ជាវ័ននេះប៉ុន្តែបើរូបនឹងមិនល្អគឺមិនល្អឯងគឺមិនអាចកែទៅឯងកែថារូបនឹងជាពួកនឹងជាវិបាកវិបាកនេះជាផលរបស់ឯងគេផលរបស់កម្មមែនអត់វិបាកជាផលរបស់កម្មវាមាន2ជាផលរបស់កុសលកម្មនិងអកុសលកម្មនេះអាវិបាកបញ្ចវិញ្ញាណនេះវាជាផលរបស់កុសលនិងអកុសលប្រពុតមានការឃើញរូបឯងមានការលើសំឡេងឯងលើអញ្ចឹងបានជាអាការលើសំឡេងនឹងខ្លួននឹងរត់នឹងផុតហើយពុកមានប្រពុតមានចុកចកេះចុកខ្នងឯងព្រះអង្គមានអាពាធទេមានជាវិបាករបស់កម្មដូចដូចគ្នាហើយវិបាកហ្នឹងព្រះអង្គធ្វើមកក្នុងសង្សារវត្តព្រះអង្គមានបានធ្វើកម្មអត់ធ្វើអញ្ចឹងក៏អង្គត្រូវទទួលវិបាកហ្នឹងហើយមានតែគេកែបានវិបាកហ្នឹងអត់អាចកែប្រពុតជាមើលនាងមាកន្ធយាជាអីប៉ុន្មានថ្ងៃ7ថ្ងៃក៏ព្រះអង្គនាងចេញចាអីនាងសុន្ទរីអីដែលថាត្រូវសុន្ទរីនាងសុន្ទរីដែលជាសាវករបស់នីក្រុនណាក៏អង្គដែលខ្លួនឯងងាប់ហ៎ដែលសុកចិត្តដើម្បីឲ្យអាចារ្យនឹងអស់វិនិច្ឆ័យវិនិច្ឆ័យនៅលៀបយុសសការៈសុកចិត្តដើរទៅក្រោយនឹងវត្តជាតពន់នឹងលហូតដល់គេវាយងាប់ដាក់កក់ទៅណានឹងបនុកផ្កាណាក៏អង្គដល់ពេលអញ្ចឹងមនុស្សទាំងឡាយមិនជេរព្រះអង្គថាព្រះអង្គប្រព្រឹត្តអសធម៌ជាមួយនឹងសុន្ទរីហ្នឹងហើយសួរថាការជេរហ្នឹងជាកុសលវិបាកឬអកុសលវិបាកអកុសលវិបាកសួរថាព្រះអង្គមានការទុកមិនសុកចិត្តអក្នុងពាក្យទាំងអស់ហ្នឹងទេអត់ទេព្រះអង្គអត់មានតែការទុកក្នុងរឿងអស់ហ្នឹងទេព្រោះហ្នឹងជាវិបាករបស់កម្មតើនេះក៏អង្គវិបាករបស់កម្មមានតែកែកែបានណាឡៃនេះបញ្ចវិញ្ញាណហ្នឹងគឺដោយការឃើញរូបលើសំឡេងដឹងខ្លួនដឹងខ្លួនដឹងផតតពៈហ្នឹងបើជាផលរបស់អកុសលកម្មវាជាអកុសលវិបាកបើជាកុសលកម្មជាកុសលវិបាកណាម្ដងទៀតក៏អង្គចិត្តជាប្រកអីរបស់មនុស្សយើងអង្គ
នោះយើងជាប្រក្តីមិនមានចិត្តធម្មតាមិនចុតិមកមិនដូចសន្ធិហ្មងចុតិព្រឹកមកភ្លាមមិនដូចសន្ធិភ្លាមចុតិបដូចសន្ធិនេះតែចុតិបដូចសន្ធិហ្អេអត់មានអត់ចុតិហើយនៅត្រឹងហ្អេអត់មានតេតោចុតិដូចសន្ធិកើតជាស្អីក៏ដោយអមនុស្សក្តីកើតជាទេវតាក្តីមារក្តីព្រំក្តីនោះគឺត្រកើតហើយណាហើយលើកម្មយកចាត់ចែងយកថាកម្មងព្រះអង្គឡើងយើងសូត្រក្នុងកលយាក្នុងកលយើងសូត្រនៅក្នុងកលយានអាកលណាឡើងក្នុងសូត្រនៅក្នុងកតុយសពេសតាណោណាឡើងហ្នឹងអរេសពេសតាណាណាកលយានអីឡើងស្អីឡើងស្អីអ្នកដែលធ្វើបាបដើម្បីទៅក្នុងរូបចំណែកអ្នកខាងអ្នកធ្វើបុណ្យរាយទៅការសុគតិភពហ្នឹងហើយធ្វើកាត់តាមយថាកម្មហ្នឹងកងអញ្ចឹងគឺអាស្រ័យលើកម្មដែលនេះអ្នកនឹងបានកសាងមកអញ្ចឹងព្រះសន្ធិនឹងហើយអាចិតព្រះសន្ធិតទៅពីហ្នឹងមកគឺហៅចិត្តដែលរក្សាកើតក្នុងមូលហ្នឹងគឺបើមិនតន់ចូលទ្វារអវិធ័យមិនតន់ដឹងអីទេអានេះគេហៅថាប្រវាំងកៈប្រវាំងកចិត្តហ្នឹងបងប្រវាំងកចិត្តចិត្តដែលរក្សាភពអត់ទាន់ដឹងអីទេកើតមកហ្នឹងបងមនុស្សរសារភិវាំងជាមនុស្សអញ្ចឹងទៅកូនក្មេងក៏មានភិវាំងមិនតាន់ដឹងអីមិនតាន់អីមានថាមិនតាន់មានអារម្មណ៍អបាសដូចយើងដេកលក់អញ្ចឹងពេលយើងដេកលក់មានអារម្មណ៍អបាសនៅអត់មានដឹងខ្យល់អីអត់អត់ទេអត់មិននិយាយរឿងសពទេណាអាចិតដែលដេកលក់យើងឧបមាអញ្ចឹងនេះអាចិតដែលដេកលក់ភ្លឹងអញ្ចឹងអាដេកលក់មិនតាន់អាមិននិយាយរឿងសពអានឹងអញគឺភិវាំងកចិត្តចុះសួរពេលយើងធម្មតាចេះមានអត់មានឲ្យតែមិនតាន់មានវិធ័យចិត្តកើតឡើងមានដូចគ្នានឹងតែបើមានទ្វារអវិធ័យចិត្តអត់មានជាពុទ្ធវិញ្ញាណកិច្ចទេគឺទ្វារអវិធ័យចិត្តហើយយើងនិយាយរឿងដេកលក់ឧបមាអងអញ្ចឹងដល់ពេលអាដេកលក់ធម្មតាហ្នឹងគឺជាពុទ្ធវិញ្ញាណកិច្ចដែលយើងដេកមកភ្លឹងស្រឡប់ឃើញណាស្រឡប់ហ្នឹងគឺពុទ្ធវិញ្ញាណអាចិត្តហ្នឹងដល់ពេលដែលអារម្មណ៍អបាសព្រឹបអារម្មណ៍ហ្នឹងវាមកចាប់ដើមឧបមានៅអីគេបរោះដែរគេដែលស្វែងធ្លាក់នៅក្បែរដល់ពេលដែលអារម្មណ៍អាចិត្តហ្នឹងឡើងចិត្តកាន់តែឡើងកាន់អារម្មណ៍អងចិត្តហ្នឹងចិត្តឡើងកាន់អារម្មណ៍ដឹងអីហើយនៅពេលនេះឧបវាននឹងបរោះដែរអីគេដេកហើយស្បាយធ្លាក់ចំធ្លាក់ពឹបពេលហ្នឹងក្បែរធ្លាក់ក្បែរហ្នឹងបរោះនឹងលឺអត់បងលឺនៅពេលបរោះនឹងលឺចាប់ដើមពេលហ្នឹងអាចិតដំបងគេដែលលឺនឹងឯងយកឧបមាណាបងអញ្ចឹងគឺអតីតភៈវាំងអត់ទាន់ដឹងអីអត់ទាន់ងើបមកទេណាអតីតវិញគឺភិវាំងចុងក្រោយគេវាជិតដាច់អតីតណាបងអតីតវិវេកនេះគឺវិញ្ញាណដែលចិត្តចង់ក្រោយហើយវាចិត្តវាចង់វាចូលចិត្តចូលទ្វារអវិធ័យហើយពួកដាច់ពីនឹងមកវាចូលទ្វារអវិធ័យវាលែងជាភវាំងហើយណាថាដោះដូររហូតចិត្តយើងជាប្រកដូចហ្នឹងថាដោះដូររហូតមួយថ្ងៃហ្នឹងប្រត់ទាំងអញវិលតទ្វារអវិធ័យវិលឡើងវាចូលដេកមកកសែហ្នឹងភវាំងហើយទ្វារអវិធ័យតែប៉ុណ្ណឹងចិត្តជាប្រកដូចរបស់យើងវាមិនតាន់មានចុតិបដូចសន្ធិទេអញ្ចឹងភវាំងហើយធ្វើរវិធ័យធ្វើរវិធ័យហើយវាងទៅមកវាជាបញ្ញាធ្វើរវិធ័យក្តីជាមនោធ្វើរវិធ័យក្តីព្រោះចិត្តជាប្រក្តីវិធ័យចិត្តវាមាន2វាមានបញ្ញាធ្វើរវិធ័យហើយនិងមនោធ្វើរវិធ័យមនោធ្វើរវិធ័យទៅទៅនឹងការនឹកគិតមិនទៅទៅនឹងអារម្មណ៍ទាំង5ហ្នឹងទេដូចយើងស្រឡាញ់ស្អប់អីអញ្ចឹងការស្រឡាញ់ស្អប់ហ្នឹងយើងស្រឡាញ់បានទេកងបានយើងអាការស្រឡាញ់ការស្អីនឹងការខឹងក៏ឯនឹងវាមិនមែននៅក្នុងបញ្ញាធ្វើរវិធ័យទេគឺនៅក្នុងមនោធ្វាណាអាការខឹងក៏ឯនឹងគឺក្នុងមនោធ្វាណា
ណាដល់ពេលដែលកណាប្រាប់ដល់ពេលដែលចិត្តជាប្រកដែរមានភពវាំងក៏ណាចិត្តជាប្រកដែរដែលយើងជាប្រកដែរដែលមិនទាន់មានអារម្មណ៍អីប៉ះទេកណាអារម្មណ៍មាន5ហ្នឹងឯងអារម្មណ៍ចិត្តតើតូនអីគេនេះណាបញ្ញទ្វីរវិថីតើតូនអារម្មណ៍ហ្មង5មិនដែរមិនដែរណាបងម្ដងទៀតណាបញ្ញទ្វីរវិថីតើតូនអារម្មណ៍នឹង5ហ្នឹងឯងមិននិយាយពីអារម្មណ៍6ទេអារម្មណ៍6ហ្នឹងគឺអារម្មណ៍ទាំងអស់អារម្មណ៍មាន6ប៉ុន្តែបញ្ញទ្វីរវិថីហ្នឹងគឺអារម្មណ៍ថាមិនទាន់មានអារម្មណ៍អប៉ះគឺអារម្មណ៍ទាំងហ្មងទាំង5ម្ដងទៀតបញ្ញទ្វីរវិថីចិត្តហ្នឹងគឺចិត្តដែរដឹងអារម្មណ៍5អីគេខ្លះដឹងរូបសំឡេងក្លិនរសនិងផលិតភាពហ្នឹងគឺបញ្ញទ្វីរវិថីមនោទ្វីរដឹងអារម្មណ៍បានច្រើនណានៅពេលដែលចិត្តជាប្រកក្តីដូចយើងដេកលក់អញ្ចឹងចិត្តណាតែមានអារម្មណ៍អប៉ះទេបងពេលដែលយើងដេកលក់មានដឹងអីអត់អរេអញ្ចឹងដល់ពេលហ្នឹងគឺចិត្តជាភក្ខវាំងភក្ខវាំងហ្នឹងគឺជាចិត្តដែលរសាភពយើងកើតជាអីគេកងមនុស្សអញ្ចឹងរសាភក្ខវាំងអត្តភាពជាមនុស្សគឺរសាឲ្យជាមនុស្សមិនដេកដេកមនុស្សនោះកើតកើតប្រែទេណាបងណាហើយដេកមនុស្សសុខសុខកើតដេករាជានេះអត់ទេគឺរសាភពដល់ពេលដែលភក្ខវាំងហ្នឹងចិត្តមានអារម្មណ៍មកប៉ះដល់ពេលអារម្មណ៍វិចិត្រមកប៉ះហើយវិចិត្រឡើងកាន់ស្វិរវិថីដោយធម្មតាវិចិត្រមានអីអ្នកមានគេមកជួបហើយនិយាយធម្មតាបងនិយាយធម្មតាយើងនៅក្នុងបន្ទប់អញ្ចឹងចិត្តមានអ្នកមកជួបហើយអញ្ចឹងដល់ពេលដែលមានគេមកជួបអបមានថាគេមកហៅថាគ្រូមានគេមករោគាត់ថាឮប៉ុណ្ណឹងអាក្ដីកណាដឹងថាឮប៉ុណ្ណឹងឮថាគេហៅថាមានគេមករោដល់ពេលហ្នឹងគេចាប់ដើមថាឮសំឡេងដល់ពេលហ្នឹងបន្តមកទៀតកណាក្រាខ្លួនដើម្បីចេញពីក្នុងហ្នឹងមកដើម្បីចេញពីក្នុងបន្ទប់មកអងណាគេដូចជាភាពវាងកញ្ចក់ឡាណាព្រោះកម្រើកចេញពីក្នុងហ្នឹងអត់អងកម្រើកដល់ពេលដែលកណាចេញមកដើម្បីមកមើលមនុស្សអាហ្នឹងចូលអីគេអងភវៀងកុបឆេតទៀតដល់ពេលដាច់ដើម្បីចេញមកកាហ្នឹងអងដល់ពេលហ្នឹងកណាមិនចេញមកកណាមិនត្រូវរោមើលមែនទេអងអាការដែលរោមើលហ្នឹងគឺនិយាយគេបញ្ញទ្វារវិជ្ជាណាដល់ពេលកណារោឃើញថាអ្នកណាគេមករោថាញោមកអញ្ចឹងដល់ពេលហ្នឹងនិយាយគេបញ្ចវិញញៀនតបងរោអានេះឃើញនៅអងឃើញនៅនេះនៅពងរាវវាស្អីអាហ្នឹងគឺដូចជាអាបញ្ចទ្វារវិជ្ជានេះគឺអាដូចការរាវរោអារម្មណ៍ហ្នឹងព្រោះអារម្មណ៍ប៉ះនឹងបញ្ញទ្វារមានហ្មងមាន5មានរូបសំឡេងក្លិនរសនិងផលតាពាក់នៅពេលហ្នឹងអាចិតដែលជាបញ្ចទ្វារវិជ្ជាវាត្រូវរាវតើជាស្អីគេជារូបជាសំឡេងជាក្លិនជារសឬមួយជាផលតាពាក់នៅពេលហ្នឹងតើនេះកអដល់ពេលហ្នឹងដល់ពេលអារម្មណ៍ពេលហ្នឹងថាអចេញមកក្រៅហ្នឹងថាជាស្អីគឺអមហោភ្លក់ចូលមកដល់អីគេមកពេលមកតាមផ្លូវណាត់ជាស្អីគេហ្នឹងជីវហាវិញ្ញាណអញ្ចឹងអារម្មណ៍ជាអីគេអារម្មណ៍ជារក្សាជារក្សាអារម្មណ៍អញ្ចឹងបើពេលចង់ដឹងរស់អញ្ចឹងគឺជារក្សាអារម្មណ៍អញ្ចឹងឲ្យការទទួលនេះជាអីគេជីវហាវិញ្ញាណអោះបើជាក្លិនអារម្មណ៍ដែលជារោរយគេខ្លိုင်းហ្នឹងស្អីគេក្លិនស្អីគេអារម្មណ៏កន្ធាក៏អរទៅអត់ទាន់យកអារម្មណ៍អារម្មណ៍វាមាន5វាមានរូបារម្មណ៍រូបារម្មណ៍គូនឹងជាមួយអីគេចក្ខុវិញញាណទី2សត្តាសត្តារម្មណ៍ទី3កន្ធារម្មណ៍ទី4រក្សារម្មណ៍ទី5ផលតពារម្មណ៍នេះក៏អង្គអត់ទាន់ចាំអារម្មណ៍នឹងផងនិយាយទៅពីទៅពេលទៅឡំអាខៀនជួអាក្លិនអាក្លិនជួអានេះអាមួយវិញញាណអាមួយអារម្មណ៍
អញ្ចឹងបញ្ចទ្វារាវចនៈហ្នឹងវាទៅរាវរអារម្មណ៍ហ្នឹងមកហើយតែវាអារម្មណ៍ស្អីស្អីគេដែលវាទៅរាវហ្នឹងតែស្អីជារូបជាសម្លេងជាក្លិនជារសឬមួយជាផលតពៈបើជារូបនៅពេលហ្នឹងបញ្ចវិញ្ញាណហ្នឹងជាស្អីគេចក្ខុវិញញាណបើរូបហ្នឹងល្អជាអីគេកុសលវិបាទចុះបើរូបមិនល្អអកុសលវិបាទណាបើរូបមិនល្អជាអកុសលវិបាទដល់ពេលបញ្ចវិញ្ញាណវិញ្ញាណហ្នឹងនេះអាខ្អងដៃដាក់អាចិត្តទាំងនឹងវាមាន10ដួងអង្គបញ្ចវិញ្ញាណហ្នឹងវាមានចក្ខុវិញ្ញាណមានប៉ុន្មាន2សោតវិញ្ញាណមានប៉ុន្មានខេណវិញ្ញាណមានប៉ុន្មានមនោវិញ្ញាណអផតកាយវិញ្ញាណមានប៉ុន្មាន2 5ដងប៉ុន្មាន10ដែល5ទទួលល្អឬអាក្រក់5ដែលជាអកុសលវិបាកល្អឬអាក្រក់ក្រក់ចាស់បើកុសលវិបាកល្អណាអញ្ចឹងគឺវាមាន5ដួងឃើញរូបល្អដឹងកាន់ល្អដឹងរសល្អដឹងផតពៈល្អបាទ5ដួងទៀតដឹងរូបសម្លេងខាងរស់ដឹងផលតវៈមិនល្អដែលជាអកុសលវិបាទហើយសួរយើងកែខាត់អត់អត់បានទេព្រោះជាវិបាទស្គាល់ថាធ្វើវិបាកអងវិបាកគឺជាផលដល់ឆ្អិនរបស់កម្មជាផលដល់ឆ្អិនស្គាល់ជាផលរបស់ឆ្អិនអងជាផលដល់ឆ្អិនរបស់កម្មគឺកម្មជាអ្នកចាត់ចែងមកហ្មងថាត្រូវយ៉ាងម៉េចហ្នឹងគឺអត់មានអ្នកគេកែបានទេជាអព្យាកតៈវិបាកហ្នឹងអងគឺអត់អាចអ្នកគេកែបានទេដល់ពេលចិត្តបញ្ចវិញ្ញាណនឹងជារូបឃើញរូបនឹងចាប់អីអស់ហើយចិត្តបន្តពីបញ្ចវិញ្ញាណនឹងចូលអីគេម្ដងសម្បដិច្ឆនៈនេះអាចិត្តនឹងចិត្តបន្តពីនឹងគឺសម្បដិច្ឆនៈចិត្តសម្បដិច្ឆនៈចិត្តនឹងសម្បដិច្ឆនៈចិត្តនឹងយ៉ាងម៉េចអងយើងមើលមានយើងសម្បវិញសម្បដិច្ឆនៈចិត្តនឹងម៉េចអងណាសម្បដិច្ឆនៈចិត្តនឹងគឺជាអីគេអហេតុកៈកិរិយាអហេតុកៈគេបងអហេតុកៈមโนធាត2ដួងអហេតុកៈវិបាកមโนធាត2ដួងយើងមើលដួងទី6ដួងទី6ក្នុងអហេតុកៈអកុសលវិបាកយើងអីគេដួងទី6របស់យើងហ្នឹងណាយើងមើលមេរៀនសូត្រមេរៀនមើលដួងទី6មើលផៅមើលដួងទី6អុពេខាសហកតាំងមโนធាតុណាកុសលវិបាកច្រើនដួងទី1ខាងឯគេហ្នឹងខាអកុសលណាខាអកុសលក៏មានណាណាអាកលៃសំដេចឆណៈចិត្តអាកលៃសំដេចឆណៈនេះវាមានចិត្ត2ដួងអងគឺទី1គឺអហេតុកៈកិរិយាអត់មានកិរិយាទេមโนធាតុអហេតុកៈមโนធាតុដឹងអារម្មណ៍ហ្មង1 2 5នឹងឯងព្រះអង្គព្រោះវាបន្តពីគេនេះព្រះអង្គតើវាបញ្ញាវិញ្ញាណមានហ្មងមានហ្មង5អញ្ចឹងអានេះវាដឹងអារម្មណ៍5អីមโนធាតុជាអកុមួយអកុសលវិបាកមួយមែនកងអកុវិញមួយហើយនឹងអហេតុកៈដែលជាកុសលវិបាកមួយព្រោះអាឡាញ់បញ្ចវិញ្ញាណវិញមាន10មែនណាកងទ្វីបញ្ចវិញ្ញាណវិញមានកុសល5និងអកុសល5អញ្ចឹងដល់ពេលអាចតតពីនឹងមកវិញមាន2វិញមាន2ដែរវិញមានអហេតុកៈមโนធាតុដែលជាអកុសលវិបាកមួយវិញមានអហេតុកៈដែលជាកុសលវិបាកមួយមែនអត់ណ
ណាហ្នឹងហើយមែនមែនអត់ទេព្រះអង្គអញ្ចឹងអាក្រិតក៏អង្គចាំយល់ថានៅពេលដែលចិត្តដែលទទួលបន្តថាសួរចិត្តដែលទទួលបន្តពីបញ្ចវិញ្ញាណគេហៅឲ្យគេចិត្តសម្បទានសម្បទានចិត្តចិត្តដែលទទួលអារម្មណ៍បន្តពីបញ្ចវិញ្ញាណប្រៀបដូចជាអីគេព្រះអង្គព្រមជាដូចគេព្រះអង្គការើសស្វាយនៅពេលដែលយើងដំបងបញ្ចវិញ្ញាណដូចខាឃើញស្វាយទេព្រះអង្គបញ្ចវិញ្ញាណប្រមាណនឹងការដែលឃើញផ្លែស្វាយហ្នឹងដល់ពេលដល់ពេលឃើញផ្លែស្វាយហ្នឹងហើយអាការដែលតរើសនឹងឯងអានឹងព្រះដូចជាគេសំដេចឆានៈចិត្តដល់នេះអងនេះដល់នេះអងអញ្ចឹងអាចិត្តបន្តពីបញ្ចវិញ្ញាណហ្នឹងគឺគេហៅថាសំដេចឆានៈចិត្តដល់ពេលអាចិត្តហ្នឹងវាមាន2ដួងវាមានអហេតុកៈមនោធាតដែលជាកុសលវិបាកមួយនិងអកុសលវិបាកមួយបន្ទាប់មកហ្នឹងទៀតរលត់ពីហ្នឹងរលត់ពីសំដេចឆានៈចូលឯគេអងសន្តិរណៈសន្តិរណៈព្រះដូចជាគេអងពិចារណាច្បាច់មើលអងណានៅពេលយើងខណ្ណាបញ្ចវិញ្ញាណព្រះដូចជាការឃើញផ្លែស្វាយហ្នឹងអងដល់ពេលឃើញហើយសព្ទិឆណៈគឺទៅឯគេទៅរើសមែនអងគាត់តែទាញទៅរើសមើលដល់ពេលសន្តិរណៈចិត្តគឺច្បាច់មើលមែនអងអញ្ចឹងអាចិត្តបន្តមកពីនឹងទៀតគឺសន្តិរណៈកិច្ចគឺបានដល់អហេតុកៈមនោវិញ្ញាណធាត3យើងមើលកណារាប់នោះទេព្រះអង្គចិត្តយើងធម្មតាអានេះអស់ម៉ានដួងព្រះអង្គអស់ម៉ានហើយអស់ម៉ានដួងហើយនេះអស់10ទេព្រះអង្គគឺខាងកុសលវិបាក5អកុសលវិបាក5ចុះអានេះ2ទៀតអស់ម៉ានហើយអស់ម៉ានទេព្រះអង្គអានេះម៉ានហើយចុះអានេះ2ដួងទេម៉ាន12អានេះបានដល់ចិត្ត3ដួងយើងមើលអហេតុកៈអកុសលវិបាកចិត្តយើងមិនដួងអហេតុកៈអកុសលវិបាកចិត្តមិនដួង7មែនណាក៏អង7ដួងមែនណាក៏អងអានេះអស់ម៉ានហើយអស់ម៉ានហើយនេះអស់5ចុះអានេះម៉ាន2អានេះអានេះកុសលម៉ានអកុសលម៉ានអកុសល5ហើយអានេះម៉ាននេះអកុសល2អកុសលម៉ាននេះអកុសល1អញ្ចឹងអហេតុកៈអកុសលសល់ម៉ានទៀតសល់ម៉ានទៀត5បូក1ម៉ាន6អញ្ចឹងសល់ម៉ានទៀត1សាមដួងចុងក្រោយមែនក៏អងនេះមកដួងចុងក្រោយនេះអាចិត្តឡៃនេះសន្តិរណៈបើសន្តិរណៈហ្នឹងបើសិនជាអានេះអាចិត្តទទួលមកនេះអាពីដើមនេះក៏អងជាអកុសលវិបាកអានេះទទួលជាអីគេដែរមនោធាតុនេះជាអីគេដែរអកុសលវិបាកដែរចុះអានេះអកុសលវិបាកអញ្ចឹងជាអត្ថារំឬអនត្ថារំអនត្ថារំព្រោះពេលហ្នឹងពិចារណាល្អឬមិនល្អអារម្មណ៍ហ្នឹងអត់ល្អទេអញ្ចឹងគឺអាពិចារណាមិនល្អគឺពិចារណាគេអហេតុកៈមនោវិញ្ញាណធាតុហ្នឹងអហេតុកៈមនោវិញ្ញាណធាតុហ្នឹងអងមនោវិញ្ញាណធាតុហ្នឹងគឺពិចារណាអីគេអនិច្ចាអនិច្ចារម្មណ៍ណាអហេតុកៈមនោវិញ្ញាណធាតុហ្នឹងពិចារណាអនិច្ចារម្មណ៍អនិច្ចារម្មណ៍នេះថាម៉េចណាអារម្មណ៍ដែលមិនល្អណាមានអារម្មណ៍មានសុបាយគឺអារម្មណ៍មានល្អបើរុករុកនឹងស្អាតអត់បើខ្លួននឹងក្អួតអត់អត់ទេខ្លួនអាចទីពេញចិត្តទេចុះបើរស់ឆ្ងាញ់អត់អត់ទេចុះបើផុតតាពាក់មកប្រោកងកាយនឹងល្អអត់អត់ទេអញ្ចឹងគឺនេះនៅពេលដែលទទួលនឹងមកអសន្តិរណៈនឹងវាពិចារណាតពិចារណាថាយើងធម្មតាយើងមិនរើសផ្លែស្វាយមកបើសិនជាហ្នឹងយើងឧបមាថាអកុសលវិបាកអញ្ចឹងផ្លែស្វាយនឹងវាត្រូវអាក្រក់តាំងពីដើមហើយបងណាតែសួរថាពេលនេះបានដឹងនៅអត់ថាដឹងទេដល់ពេលវិចារណាដល់ពេលមកមើលជាគេស្វាយស្វាយគេស្អុយឬគឺឬស្អាតស្អាត
នេះនៅពេលហ្នឹងវាត្រូវទទួលផ្លែស្វាយហ្នឹងផ្លែស្វាយស្អុយហើយតោះនេះកងអញ្ចឹងផ្លែស្វាយស្អុយអញ្ចឹងជាអហេតុកៈកុសលវិបាកឬមួយក៏អកុសលអកុសលអញ្ចឹងគឺជាអហេតុកៈមโนវិញ្ញាណធាតុជាអកុសលវិបាកណាជាអនិថាអនិថារម្មណ៍នៅពេលចិត្តមួយទៀតចុះបើអារម្មណ៍ហ្នឹងល្អល្អធម្មតាធម្មតាទេកុសលណាអញ្ចឹងចិត្តដល់ពេលហ្នឹងគឺជាអីប្រកបជាមួយអីគេសោមនោះឬអពេខាបើធម្មតាបើស្អាតធម្មតាធម្មតាណាអញ្ចឹងគឺជាអពេខាយើងមើលនៅក្នុងកុសលវិបាកដួងទី7ដួងទី8កុសលវិបាកអហេតកៈដួងទី7អីគេអពេអពេខាសកតាំងមโนវិញ្ញាណធាតុអហេតកៈកុសលវិបាកចិត្តតាំងណាដួងទី7ហ្នឹងគឺទទួលអារម្មណ៍មកហ្នឹងគឺអពេខាអពេខាមโนវិញ្ញាណធាតុណាអង្គវាទទួលអារម្មណ៍ធម្មតាវាល្អដែរល្អធម្មតាធម្មតាអញ្ចឹងគឺបានដល់ចិត្តដួងទីម៉ានហ្នឹងយើងមើលអានេះអស់នៅអង្គអកុសលវិបាកអស់អស់នៅអស់ហើយអហេតុកៈអកុសលវិបាកអានេះ5ណាអង្គ5អានេះមួយទៀត6ចុះអានេះមួយទៀត7នេះអញ្ចឹងយើងមើលអូកាពិតអកុសលអហេតុកៈអកុសលវិបាកកចិត្តដែលយើងរៀនហ្នឹងចិត្តហ្នឹងវានៅនៅឯណាអញ្ចឹងបានយើងដឹងថាចិត្តហ្នឹងនៅឯណានៅកន្លែងណាវានៅឯណាឯណាអញ្ចឹងចិត្តហ្នឹងបនបាក់នៅនៅវាអត់ទៅដល់ជីវ័នទេអ្នកសែបសោយរស់ហ្នឹងគឺនៅឯគេអ្នកដែលត្រូវសោយស្វាយហ្នឹងគឺនេះណាគឺជាវ័នព្រោះដូចជាវិរិយជាអញ្ចឹងអាម៉ាប់ហ្នឹងគាត់ថាបានរើសបានអីទេមិនទាន់បានសោយបានអីទេមែនទេអងណាអញ្ចឹងឧបមាអចុះបើអារម្មណ៍ហ្នឹងល្អស្អាតមែនទេកុសលហេដល់ជាកុសលជាសោមនោះរើពេខាសោមនោះណាជាសោមនោះដួងចុងក្រោយគេមិនសោមនោះទេអងដួងទី8នៃអហេតុកៈកុសលវិបាកគឺសោមនោះសសហកតាំងមโนវិញ្ញាណធាតុអហេតុកៈកិរិយាចិត្តអហេតុមโนវិញ្ញាណធាតុអហេតុកៈកុសលវិបាកចិត្តតាំងដួងទី8អងដួងទី8ទី8សោមនោះណាមើលគឺមើលម៉េចបានទី7សោមនោះទី8ណាហ្នឹងផ្ទុយគ្នាវិញទៅណាទី7សោមនោះទី8អពេខាណាអញ្ចឹងអាអពេខាអារម្មណ៍ម៉េចអងធម្មតាប្រអារម្មណ៍ធម្មតាបើសោមនោះរីករីករីអញ្ចឹងអស់នៅអស់អហេតុកៈអកុសលវិបាកនិងអហេតុកៈកុសលវិបាកអស់នៅអស់នៅអស់នៅព្រះអង្គអស់លីងព្រះអង្គនៅអស់នៅអហេតុកៈកុសលវិបាកមែន7អហេតុកៈកុសលមែនអហេតុកៈតោ8ណាអហេតុកៈកុសលវិបាក5 3ខាងកលែងបัญចវិញ្ញាណមានមែន5កលែងអសសពដូចឆ្នាំនេះមានមែន1មែនអត់ពួក1ជាកសងមួយជាអកសលចុះកលែងមโนនេះមែន1កលែងសន្តិណាមានមែន2មាន2នេះអពេខាមួយសមម្នោះ1អញ្ចឹង2បូក6មែន8អស់លេងមិនកោណាណាហ្នឹងគឺអស់ហើយអានេះគាត់ថាគាត់ថាណាប្រាប់សិនយើងមិនតន្តរៀនមួយមួយហ្នឹងទេដល់ពេលដែលយើងចប់អាហ្នឹងស្អែករៀនអំពីកិច្ចកិច្ចហើយអនយើងរៀនមួយមួយហ្នឹងមិនមិនយើងបានរៀនចាក់ខុសវិញ្ញាណហ្នឹងមិនដល់នេះកងអក្សរវិបាកចក្ខុវិញ្ញាណហ្នឹងមិនដែលថាឃើញរូបមិនល្អយ៉ាងម៉េចយ៉ាងម៉េចគឺយើងនឹងបានរៀនតមកទៀតសន្តិរណៈហើយសន្តិរណៈនឹងរលត់ភ្លឹមចូលដល់អីគេបងវោថពៈណៈឬវោថវណៈក៏បានដែរបងវោថវណៈក៏បានវោថវណៈក៏បានអានេះវោនេះខ្លាញ់នេះសិរសវោក៏បានដែរបងណាដអីគេបងវោថពណាវោថវណៈវោថវណៈអញ្ចេះក៏បានដែរបងវោថវណៈក៏បានវោថពៈណៈក៏បានតែយើងផ្សេងផ្លែណាវោថវណៈនឹងមានថាម៉េចអងចិត្តណាចិត្តណាម៉េចអងចិត្តនឹងម៉េច
ទទួលពីណាមកទទួលពីសន្តិរណៈណាគឺជាចិត្តដែលសម្រេចក្តីទទួលពីសន្តិរណៈបើជាបើប្រកបដោយយោនិសាអញ្ចឹងថាកន្លែងសម្រេចក្តីនេះវាដោយយោនិសាមេសកាណាគិតល្អឬគិតមិនល្អណាបើសិនជាបើទទួលអារម្មណ៍ហ្នឹងគេអត់អត់បានគិតថាវិនិច្ឆ័យពីខាងដើមហ្នឹងយ៉ាងម៉េចទេផុសតាប់ណាហ្នឹងអារម្មណ៍ហ្នឹងមកល្អក៏ដោយមិនល្អក៏ដោយវាត្រូវតែសម្រេចក្តីទាំងអស់តើទេអង្គបើសិនជាប្រកបដោយយោនិសាសម្រេចក្តីអីបរិជាហ្នឹងសោយបុណ្យឬបាបបុណ្យចុះបើសម្រេចក្តីខុសបាទដូចជារូបមកមិនល្អអញ្ចឹងបើរូបនឹងមិនល្អតែយើងឃើញថាឃើញឆ្កែងាប់មួយអញ្ចឹងឆ្កែងាប់ហ្នឹងអូណាឆ្កែហ្នឹងឆ្កែងាប់ស្អុយអញ្ចឹងគឺជាអីគេអកុសលវិបាទមែនទេអងបញ្ចវិញ្ញាណដែលយើងធ្វើនេះចក្ខុវិញ្ញាណនេះឃើញហ្នឹងជាកុសលបាទអកុសលបាទចុះដល់ពេលអាការទទួលនឹងមកជាអកុសលឬកុសលបាទអកុសលដែរចុះអាការដែលពិចារណាឡើងហ្នឹងគឺជាកុសលវិបាកឬអកុសលវិបាកអកុសលបាទអញ្ចឹងនៅពេលនេះគឺអកុសលបាទអស់ណាបន្ទាប់មកទៀតនេះអវថវណៈនេះអ្នកកាត់ក្តីហ្នឹងបើយោនិសោគឺមានថាគិតល្អគិតត្រឹមត្រូវបើយោនិសោគឺគិតមិនត្រឹមតើទេចុះបាទបាននឹងអានឹងជាអកុសលហើយចុះបាទមានយោនិសោណាបើយោនិសោគិតសម្លាញ់គេអជាងឃើញទេនេះចូលដល់ឡៃនេះចូលដល់គេអងជាវ៉ាន់នេះជាវ៉ាន់ហ្នឹងគឺមានថានៅពេលហ្នឹងគឺចាប់ដើមអាឡៃបនបាបឡៃជាវ៉ាន់នេះជាវ៉ាន់ហ្នឹងគឺជាឡៃសែបសោយដូចជាបរិជាដែលត្រូវបានអាមាតនឹងផ្លែអោយផ្លែស្វាយនេះអាឡៃវោថាប់ណាស់ព្រោះជាអាមាតយួរកាយាទៅអញ្ចឹងយួរកាយាទៅអោយថាតាបរិជានឹងគួរសោយឬអត់បាទអារបស់នឹងល្អប៉និតអោយបរិជានឹងសោយទៅមានកម្លាំងរស់រៀនមានជីវិតបានយូរណាឧបមានឹងបុណ្យណាអងអោចុះបាត់របស់នឹងមានពឹសយួរទៅអោយបរិជាសោយអញ្ចឹងបរិជាសោយទៅវេទនីហ៎វេទនីលំបាកព្រោះជាបុគ្គលដែលធ្វើបាបអញ្ចឹងត្រូវតែនៅរកតែអញ្ចឹងអងភិកបាទរបស់អកសរអញ្ចឹងដល់ពេលអាវោថាប់ហ្នឹងសម្រាប់ក្តីហ្នឹងយកទៅឲ្យយកទៅឲ្យជាវណ្ណនឹងសាប់សោយបើគិតត្រឹមតោះថាបើគិតត្រឹមតោះថាល្អថាអគិតថាល្អណាអងគិតថាសាក់សពនឹងឆ្កែនឹងងប់គិតល្អណាអូពេខាកន្លងហ្នឹងអងចិត្តហ្នឹងវាមានចោមនោះទេអូពេខាធម្មតាទេគិតនេះវេទវេទនីងាយរឿងវេទនីគឺអពេខាវេទនីអត់មានជាសោមនោះទេឡៃនេះអត់មានជាសោមមនុស្សក៏មិនជាទុកដែរឡៃហ្នឹងអងគិតជាអពេខាវេទនីប្រកបអពេខាវេទនីនៅពេលហ្នឹងសັບដិច្ឆនកិច្ចហ្នឹងគឺបានដល់អហេតុកកិរិយាណាបងអពេបានដល់អហេតុកកិរិយាចិត្តក្នុងអពេខាក្នុងយើងមើលអហេតុកកិរិយាយើងមានម៉ាក់ដួង3មាន3ដួងមែនទេណាអហេតុកកិរិយាយើងមាន3ដួងដួងទី1គេអពេខាសហកតាំងមโนធិតុកិរិយាចិត្តតាំងមโนហេតុអហេតុកកិរិយាចិត្តតាំងក៏បានអត់ហ្នឹងដួងទី2អពេខាសហកតាំងអពេខាសហកតាំងអីគេទៀតមโนវិញ្ញាណធិតុកិរិយាចិត្តតាំងណាមโนវិញ្ញាណធិតុអហេតុកកិរិយាចិត្តតាំងតាំងនៅកន្លែងនេះអវោថាប្រាណនេះគឺចិត្តនឹងឯងណាអពេខានឹងឯងយើងវាប្រកបអពេខាស្រាច់ក្តីនឹងមកដល់ពេលហ្នឹងជាវ័នហ្នឹងបើវាសែបសោយបើគិតល្អជាវណ្ណនឹងសាស្ត្រជាបនគឺថាអមើលសັດក៏មិនអាចកំឡងបងពីសក្តិស្លាប់បានងាប់ទៅឲ្យស្ដុកដឹងគ្មានដឹងអីទេនៅពេលដែលវិចារណាដោយយោនិសោអញ្ចឹងនៅពេលហ្នឹងវិចារណាឲ្យគិតសង្វេគអញ្ចឹងនៅពេលហ្នឹងជាបនឬជាបាបជាបនចុះបើគិតថាចុះអាណាយកឆ្កែមកចោលអញ្ចឹងងាប់ហើយមិនយកទៅណាចោលស្អុយពេញណាពេញណីគិតខឹងអញ្ចឹងជាស្អីគេជាអកុសលជាបាបណា
ប្រមាណខណៈកន្លែងហ្នឹងជាវណ្ណសសអារម្មណ៍បានខណៈ7ខណៈ1 2 3 4 5 6 7គណៈសាបសោយថាបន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 ប្រមាណដងចុះបើបាបបាបបាបប្រមាណដងចុះបើវាលោភៈលោភៈប្រមាណដងចុះបើតោសៈតោសៈប្រមាណដងណា7ដងវារលត់លត់ព្រឹបណាណាលឿនណាអងខ្លាញ់អីស្រាច់បាបបនអងដែលបនបាបក្នុងជីវ័ននឹងឯងអាការដែលឃើញពីនឹងមកចិត្តពីនឹងត្រឹមនឹងមកហើយសួរឲ្យយើងបានដឹងកន្លែងណាកន្លែងណាបញ្ចវិញ្ញាណកន្លែងណាឡើងមានតែដឹងអត់អត់ទេណាអងទីមកក៏អង្គអូចិត្តយើងដល់សន្តិរណៈហើយមានតែដឹងចឹងអត់អូគ្រូចិត្តគណៈដល់សពវោថាមិនអាចនឹងថាបើគ្រូនេះដល់វោថាណាជួយគិតគ្នាមើលតែចឹងអត់តែអត់ទីមកដល់ថាអត់មានអាគេមានអាគេដឹងបានណាអង្គនេះមានអាគេអូគ្រូអង្គជួយគិតគណៈផងចិត្តគណៈដល់វោថាមិនអាចធ្វើមិនទេគិតមិនអត់មែនចឹងទេណាអត់មែនទេព្រោះរឿងនេះជារឿងកិច្ចរបស់ចិត្តអត់មានអាគេដឹងបានទេក្រៅពីព្រះសម្មាសម្ពុទ្ធអត់មានអាគេមកថាដឹងអូកន្លែងនេះវោថាវណ្ណាអត់មានទេអត់ដឹងដូចគ្នាប្រកាសទេណាណាអតីតវិវេនរកភិវៀងដាលទេវាមិនទាន់ដាច់ទេតែគេថាអតីតវិវេនគឺវិចិត្រដាច់ហើយវាលត់មកគណៈព្រឹបភិវៀងមកទៀតភិវៀងចលនាហើយភិវៀងនេះវាតគ្នាកាត់លត់កាត់លត់កាត់លត់អងវាមិនតអអញ្ចឹងឯងវាអលត់អតីតវិវៀងហ្នឹងចូលចលនាណាញ័រលត់ព្រឹបបានចូលភិវៀងគេឈប់បច្ចេតៈដាច់ផឹងណាដាច់ផឹងចាប់ដើមអវចនាឯងអាដាច់អរៈណាមិនអរេអតីតណយដំបងណោះណាគណៈតតគ្នាអាដាច់តាំងពីដំបងអងណាគ្រូមិនអមិនរលរលណាអមិនរលរលអមិនអូចុះបងវារលរលចាប់យកទៀតអវចនានោះអត់ជាប់គ្នាអានេះឯងអានេះចិត្តមកដួងណាជាហេតុកកិរិយាដួងទី1មនោធាតុអស់បងអរេដាច់ហើយលត់អានេះព្រឹបបាននេះមានអានេះលត់ព្រឹបបានចូលចិត្តមួយមួយមកដួងគឺអាហេតុកកិរិយាមនោធាតុអស់ដួងទី1មានហេតុកម្លាំងមិនអូបេខាសហកតាំងមនោធាតុឡាយកិរិយាណាបងយើងមើលកិរិយាកិរិយាចិត្តដួងទី1អូបេខាសហកតាំងមនោធាតុអហេតុកៈឬបានកិរិយាចិត្តតាំងយើងដាក់អហេតុកៈក៏បានដាក់កិរិយាព្រមមានតែប៉ុណ្្នឹងឯងអាហ្នឹងឯងអាហ្នឹងឌួងហ្នឹងឯងតើទេបងអាចិត្តឌួងហ្នឹងឯងដែលកើតហ្នឹងលួតអានេះហើយបាចិត្តឌួងហ្នឹងលួតប្រឹសបន្តពីហ្នឹងមកទៀតបានជួយបញ្ចៈវិញញៀនចិត្តផ្សេងគ្នាទាំងអស់តើលួតអាបញ្ចៈទីរៈវិថីបញ្ចៈទីរៈណាលួតអានេះប្រឹសបានជួយបញ្ចៈវិញញៀនខណៈចិត្តនេះផ្សេងគ្នាទាំងអស់អានេះមកខណៈ2ខណៈ3ខណៈ4ខណៈ5ខណៈ6ខណៈ7ខណៈ8ខណៈចោះជាវត្តប្រមាណខណៈ1ប្រមាណខណៈប្រមាណខណៈ7ខណៈ7ខណៈណាព្រះអង្គនេះអស់ប្រមាណហើយព្រះអង្គ7បូក8ប្រមាណហើយ15 12 10អូដល់ពេលចូលមកដល់ទៀតដល់ពេលជាវត្តហ្នឹងលត់ព្រឹបចូលដល់គេព្រះអង្គតតិលំណាតតិលំណាព្រះអង្គជាបរិយដែលហូបផ្លែស្វាយហើយវាសល់ជាតិស្វាយជាតិអីនៅក្នុងមាត់ព្រះអង្គវិសាលលិតមាត់លិតកយ៉ាងធម្មតាក៏អងលិតដៃលិតជើងណាក៏អងតើនេះក៏អងអញ្ចឹងបាននឹងប៉ុនតពីនឹងមកអាលិតដៃលិតជើងគេដែរក៏ប៉ុនដែរចុះបបាបក៏បាបទៅតាមនឹងដែរបើវាកុសលវាកុសលទៅវិសាលតិចតួចចំហាយសល់ចិត្តបន្តពីហ្នឹងអងនឹងគឺតតិលំប៉ុណ្ណាហ
ហើយបានចូលព្រះវាំងកបាទវិញចិត្តចូលព្រះវាំងវិញតើនេះព្រះអង្គហើយបានព្រះវាំងកបាទនេះចូលព្រះវាំងវិញហើយអសន្តិរណៈនេះមានអត្តទីលំណាមានគណៈមានគណៈ3គណៈហើយគ្រប់17គណៈអត់ចឹងព្រះអង្គគ្រប់ណាបើនិយាយ17គណៈចូល13ណាណាអត់ទេអត់មានដូចជាវ៉ាន់ទេភពវិញក៏វិញធម្មតាវាមានបនមានបាបអីទេភពវិញក៏តែចិត្តធម្មតាវាមិនជាបនវាមិនច្បាប់ណាភពវិញនេះវាតគ្នាយ៉ាងតគ្នារហូតភពវិញវិញអត់មានទៅនឹងអីទេភពវិញនឹងដូចយើងដេកលក់ណាឧបមាណកាដេកលក់ចឹងដល់ពេលដែលយើងដេកលក់អត់មានយសមានអីទេអាចិត្តឲ្យដេកលក់ធម្មតាហ្នឹងឯងគឺហៅថាភពវិញកចិត្តយើងដាច់ទៅតាមអំណាចចូលគឺវាវិញតាមដល់ណាអតិធម្មណៃទាល់តែអតិមហន្តារំទាល់តែអារម្មណ៍នឹងធំបានគ្រប់ដកតាទីលំបណៈបើមហន្តារំដល់ត្រឹមជ័យវ័នអស់ហើយអត់មានលិតដៃលិតជើងទេចូលភពវាំងវិញណាអូចឹងតែទៀតបានដល់ទៅវោថាវណ្ណៈលួតហើយអត់ទៅដល់ជ័យវ័នទេភពវាំងវិញតទៀតអត់ទេវាលួតមានថាវាអត់ឡើងកាន់ធ្វើរវិធេវាអត់សម្រាប់ក្តីបុណ្យបាបអីទេព្រះហន្តមានដល់ត្រឹមនេះគ្នាព្រះហន្តដល់ត្រឹមណាយើងធម្មតាវាមានអាចិតទាំងអស់ហ្នឹងយើងមានទាំងអស់ហ្នឹងឯងព្រះអង្គណាជាប្រកដែររបស់យើងមានអតិមហន្តារំក៏យើងមានអាមហន្តារំក៏យើងមានណាវាវិកិច្ចរបស់ចិត្តអីគេជីវ័នកណាមកបើកណាណាជីវ័នបើកណាណាវាកាត់ឡើងបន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 ខណៈនេះវាសាប់ស្អយបនបនដែរហ្នឹងអង្គបើវាជាបនបនដែរដែរហ្នឹងអង្គណាកណាអត់មានមជាទេខណៈនឹងលឿនណាក៏អងបាក់ដោណាលឿនដូចគេថាយើងនិយាយមួយម៉ាត់អញ្ចឹងនឹងប្រមាណ100គណៈឯងក៏អងមួយសែនមួយផ្ទាត់កញ្ចក់មួយសែនកល់គណៈចិត្តមួយផ្ទាត់កញ្ចក់បើប៉ុណ្្នឹងណាកោតអីសាហាហើយយើងកំណត់ត្រង់ណាអំបណៈណាយើងអាចកំណត់បានទេព្រះអង្គនេះសម្ដែងមក7គណៈជាវ័នហ្នឹងទៅណាយើងអាចកណៈប្រាប់ម្ដងទៀតណាក៏អងគេក៏អងទៅថាអូចិត្តអងនេះដល់ជាវ័នគណៈនេះហើយអត់បានទេណាព្រះអង្គគឺគ្មានមានតែព្រះសម្មាសម្ពុទ្ធទេអាចដឹងនឹងបានណាអត់បាច់ដឹងបានទេញែកបានទេរឿងជីវ័នចិត្តព្រះអរហន្តអាចញែកបានទេរឿងគណៈចិត្តនេះព្រះអរហន្តធម្មតាក៏មិនអាចញែកគណៈចិត្តនឹងចេញដែរមានតែព្រះសម្មាសម្ពុទ្ធទេចុះសូមជួយមិនអាចយើងរៀនបាននិយាយយើងរៀនតាមបរិយ័តឲ្យព្រះអង្គសម្ដែងមកព្រះអវិធម្មហ្នឹងសិក្សាមកតើនេះព្រះអង្គលោកសម្ដែងមកតែឲ្យរាប់ថាគណៈនេះគណៈណាគណៈណាគបអងអាចវេកញែកបានទេតែក៏យើងចាំថាជាវណ្ណចិត្តហ្នឹងគឺចិត្តដែលសាបសោយអារម្មណ៍ហ្នឹងគឺវាសោយ7គណៈបានវានលត់អានធម្មតាធម្មតានេះវាមកគណៈវានលត់លត់វាតមកចិត្តផ្សេងទៀតបាទនេះវាជាវណ្ណបនហើយវាមិនទៅណាបនប្រពន្ធមកគណៈហ្នឹងហើយវាជាប់ឯងវាបនគ្រប់មួយដង7ដងហើយ7ដងមិនយើងរាប់1 1 1ចឹងឯងវាលឿនពួកគណៈចិត្តវាលឿនណាវាមិនមានឲ្យផលបុណ្យទេចិត្តរបស់យើងកើតដល់ពេលដែលយើងចេះថ្លាហ្នឹងបុណ្យបុណ្យ7ដងហ្នឹងវាលត់បុណ្យបុណ្យពេលគណៈហ្នឹងគឺគណៈចិត្តវាកើតលត់បុណ្យហ្នឹងដូចគណៈអញ្ចឹងដូចគណៈឧបមាសំមិនថាភ្លើងធូបវាមានបានអាស័យមួយអញ្ចឹងមួយថ្ងៃកវីអញ្ចឹងមកជុំវឹបអញ្ចឹងមកបុណ្យមកវឹបទៀតបុណ្យទៀតមកវឹបទៀតបុណ្យទៀតតែគណៈចិត្តហ្នឹងវាផ្សេងគ្នាលត់ពុកមកគណៈលត់ប្រុកបុណ្យទៀតលត់ហើយបុណ្យទៀតលត់ហើយបុណ្យទៀតលត់ហើយបុណ្យទៀតបានចូលដល់តាទីឡំប៉ុណ្ណាបាទបាទធម្មតាវាមិនលត់សន្តិណាលត់ចូលឯគេពុទ្ធធម្មតាព្រះអង្គតែដល់ពេលអាជ្ញាវ័ននេះ
ាល់តែបានខណៈ7ដងវាអត់ចិនចូលអីផ្សេងទេបើវាលោភៈលោភៈលោភៈទៀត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 គ្រប់7ដងបានវាចប់បាទ7ដងហ្នឹងខ្ញុំចូលតែទីរមណាណាបើមហន្តារម្មអតិមហន្តារម្មបានទៅយកទីឡំបើណាបើអត់មានជាអតិមហន្តារម្មទេ7ខៈហ្នឹងហើយវាលត់ហើយចូលដល់ភវៀងវិញអតិបែបថាម៉េចណាចុះមហន្តាចុះអារម្មណ៍អារម្មណ៍អារម្មណ៍ហ្នឹងធំក្រៃក្រៃលែងណាណាបើត្រឹមមហន្តាអារម្មណ៍អារម្មណ៍ធំធម្មតាវាត្រឹមដល់ជាវ័នហ្នឹងទេហើយវាលត់អត់ដល់តាលំណៈទេអាហ្នឹងគឺចូលដល់ប្រតារម្មណ៍មានអារម្មណ៍វាតូចជាងហ្នឹងវាតូចជាងមហន្តារម្មណ៍ណាវាដល់ត្រឹមវោថាវណៈប៉ុណ្ណឹងគាត់ដល់ប៉ុណ្ណឹងវាអត់ទាន់បានបនកាត់បនកបាទេវាលត់បាត់ហើយវាអត់តទេមានថាដូចយើងឃើញរੂពីត្រឹមហ្នឹងមកអងឃើញរੂមកហើយយើងទៅពិចារណាសម្រេចចំណាយចូលដល់វោថាប៉ុណ្ណាវាសម្រេចក្តីហើយវាអត់អាចកាត់បនកាត់បាទេនៅពេលហ្នឹងវាលត់បាត់ព្រឹបចិត្តហ្នឹងចូលអីផ្សេងគ្នាចូលជាវ័នចូលភពវាំងអីតទៀតទៅវាអត់មានកម្លាំងណាបងបើនិយាយធម្មតាវាដកដោតអត់ទំនឹងវាលត់អស់វាអត់មានកម្លាំងជំរុញឲ្យជីវៈនឹងសាបស ாய் បានទេអេបើបាក់កម្លាំងនឹងគេហៅអារម្មណ៍នឹងទេវាជួលដល់ចិត្តផ្សេងឯងជាមហន្តារម្មណ៍ហើយបើថាមហន្តារម្មណ៍វាដល់ជីវៈនឹងបើថាអតិមហន្តារម្មណ៍វាដល់តាទីឡំប៉ណ្ណាណាកណ្ណាអានឹងវាជួលអានឹងហើយវាត្រូវជួលអានឹងហើយព្រោះធម្មតាបើវោថាវណៈនឹងហើយអត់មានអារម្មណ៍វាកម្លាំងជាបរតារម្មណ៍វាត្រូវជួលពីវិញក្បាលទៀតហើយហើយចូលមកចិត្តទៀតមកជុំទៀតទៅមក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 នឹងភារកិច្ចហ្នឹងជាប្រកដីយើងណាអត់ដល់វោថាបណ្ដឹងធម្មតាអារម្មណ៍ធម្មតាដូចគ្នាថាអញ្ចឹងអារម្មណ៍នោះវាមកធម្មតាហ្នឹងវាថាបរិតតារម្មណ៍វាមកវាអាចដល់ចិត្តវ័នទេហើយសួរថាអារម្មណ៍មិនទៅគ្រូមិនដឹងពួកយើងមិនដឹងណាឡៃណាចិត្តវ័នណាឡៃណាហ្នឹងយើងអាចញេញញេញដឹងទេគាត់ថាយើងដឹងចាំថាចិត្តមួយប្រភេទហ្នឹងវាអត់មានកម្លាំងខ្លាំងទេបានដល់ទៅពោះថាបណៈប៉ុណ្ណឹងវាលត់ហើយវាលត់ហើយវាកាត់ចិត្តផ្សេងទៀតហើយចូលលត់វាទៅណាវាលត់វាបាត់ហើយអារម្មណ៍ទៅផ្សេងទៀតហើយហើយចុតិកិច្ចដែលយើងថាងប់ហ្នឹងវាដូចលឿនយ៉ាងឯងអងវាលឿនដោយអាការឃើញរូបគឺលឿនសម្លេងវាកាន់តែកិច្ចហ្នឹងកុតិព្រឹបប្រសិទ្ធិព្រឹបលឿនដូចគ្នាយ៉ាងឯងដូចយើងលឺសម្លេងហ្នឹងគាត់ថាលឺហើយលត់ឃើញរូបឃើញលោកលឺសម្លេងដឹងនេះអញ្ចឹងវាលឿនខណៈចិត្តហ្នឹងអញ្ចឹងអាការចុតិកាត់ស្លាប់ហ្នឹងវាលឿនយ៉ាងឯងវាលឿនដូចគ្នាព្រោះជាកិច្ចរបស់ចិត្តអញ្ចឹងបានថាកិច្ចរបស់ចិត្តហ្នឹងវាក្រៃលែងហ្នឹងអងអត់មានអ្នកណាទៅសម្រេចចង់តខាខឹងរារាំងថាអូកុំអោចិត្តហ្នឹងស្រឡាញ់អត់ព្រោះអាស្រ័យនេះបច្ច័យយើងមើលមកកណូហ្នឹងអត់ទេអងអញ្ចឹងយើងមិនអាចទៅហាមហើយយ៉ាងម៉េចទេយកមកតែការសិក្សានិងអប់រំនឹងហើយបានជាអវោថៈប៉ុណ្ណានេះវាមានឧបការៈយោនិសោយោនិសោវាមកឧបការៈនឹងមកបានឲ្យជាវ័ននឹងជាបុណ្យជាបាបនឹងយ៉ាងម៉េចបើយើងបានសិក្សាអរំទេអាយោនិសោវាអត់មានអប់រំពីខាងដើមទេវាអាចជាបុណ្យជាបាបនឹងច្រើនទៅតាមនឹងបុគ្គលកណាចិត្តអារម្មណ៍ផ្សេងមកទៀតហ្នឹងមិនដល់ទៅចាប់ពីអតិអរទេវាចូលពីវាំងសិនលាត់ប្រឹកចូលពីវាំងហើយវាំងហើយបានតមកទៀតកណាអញ្ចឹងមកចូលមកចឹងមកជុំទៀតតមកទៀតកណាអញ្ចឹងឯងវិលអញ្ចឹងឯងមកខណៈមកវិលអញ្ចឹងឯងតើនេះកោកណាចុតិប្រឹកបបានដូចដល់ពោថាបណៈវាត្រូវចុតិមុននឹងចុតិអត់អាចថាអត់អាចថាមានអារម្មណ៍ទេនៅពេលហ្នឹងមុននឹងចុតិត្រូវមានកម្មនិមិត្តកតិនិមិត្តមកសិន
វាត្រូវមានកម្មកម្មនឹងកម្មអីដែលយើងធ្វើនឹងដែលយើងវាត្រូវរំលឹកនៅបែឲ្យជុតិពោះយើងត្រូវជុបធុជនវាត្រូវមានគៀតកំណត់ផ្សេងទៀតណាព្រះអង្គអញ្ចឹងត្រូវកើតទីស្អីកើតអីវាត្រូវកម្មនឹងនិមិត្តឲ្យឃើញកម្មអីអកម្មនិមិត្តយើងធ្លាប់សម្លាប់សត្វអញ្ចឹងគូឃើញកបិតឃើញអីអញ្ចឹងព្រះអង្គកបិតហ្នឹងគឺជាកម្មនិមិត្តដែរកបិតឃើញកបិតឃើញព្រួញឃើញស្នាហ្នឹងគឺជាកម្មទៅកម្មយើងធ្វើបាណាតិបាតដល់ពេលកតិនិមិត្តគឺឃើញនយមរាជឃើញនរុឃើញភ្លើងឆេះមកយោមកដល់ពេលហ្នឹងចុតិព្រឹកទៅនរុឯងអោបើវាបន់នៅឃើញកម្មធ្វើអីគេនៅឃើញកម្មធ្វើបានអីគេធ្លាប់បានធ្វើទៀនធ្វើអីហ្នឹងអងអោដល់ពេលកម្មនិមិត្តនៅឃើញវែកឃើញបាតឃើញស្បងឃើញជីវោហ្នឹងនៅឃើញហ្នឹងទៅអោដល់ពេលកតិនិមិត្តទេវតាឯងមកយោចឹងមកដូចធម្មិកាបាសអញ្ចឹងគឺកម្មកតិនិមិត្តរបស់លោកគឺទេវតាមកយោត្រូវឆ្លងឲ្យអ្នកទាំងអស់សូមបីតែថាចោះថាបើគណៈចិត្តអញ្ចឹងចោះបើរុយគេទៀះងឹបភ្លាមភ្លាមមកតើវាមានអានឹងអត់គឺគណៈចិត្តមកផ្ទាត់កញ្ចក់អមគណៈអងមួយសារអញ្ចឹងគឺគាត់ថាបើទៀះរុយវឹបប៉ុណ្ណឹងក៏មានអស់នឹងដែរគាត់ថាលឿនអងគាត់ថាទៀះរុយវឹបប៉ុណ្ណឹងឧបមានឹងទៀះរុយងឹបប៉ុណ្ណឹងក៏មានអានឹងឆ្លងកាត់ដែរអាកម្មកម្មនិមិត្តកតិនិមិត្តនឹងវាលឿនប្រើពូជាកិច្ចរបស់ចិត្តមិនមានយើងដែលរៀបចំមកទេជាកិច្ចរបស់ចិត្តត្រូវវិស័យរបស់កម្មជាអចិន្ត្រិយៈណាព្រះអង្គបងអាចពិចារណាឃើញថាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងអញ្ចឹងទៅដល់ពេលដែលចិត្តហ្នឹងលត់ទៅចូលភពវាំងវិញចូលវាំងមកវិញវាតមកទៀតដែរបើអរងនឹងមកទៀតវាមកទៀតដែរព្រះអង្គវិលអញ្ចឹងព្រះអង្គយល់ទេព្រះអង្គណាខណៈនេះមួយខណៈព្រះអង្គអបណឧបមាដល់ទៀតដល់ពេលដែលចិត្តជាធម្មតាជាប្រក្តីដែលមិនទាន់ដឹងរឿងរ៉ាវទេនៅពេលដែលកើតជាមនុស្សជាសត្វអីជាធម្មតាចិត្តហ្នឹងហៅអីគេចិត្តភវង្គៈចិត្តមិនជាវ័នទេណាពេកអត់មានជាវ័នទេចិត្តជាប្រក្តីដែលយើងមិនទាន់បានដឹងអារម្មណ៍អីសោះហ្នឹងគឺជាអីគេចិត្តភវង្គៈចិត្តដែលយើងរស់នៅដូចយើងដេកលក់អញ្ចឹងគឺរឿងមួយថាយើងមិនទាន់មានអារម្មណ៍វាប៉ះទេគឺភវង្គៈចិត្តនៅពេលដែលអារម្មណ៍ចិត្តមកប៉ះហើយអាចិត្តដំបងគេដែលចិត្តអារម្មណ៍ចិត្តឡើងកាន់ទ្វារវិធ័យអាខណៈចិត្តដំបងគេហៅគេចិត្តអតីតភវង្គៈណាណាផ្លឹកនឹងភវង្គៈដូចគ្នាណាផ្លឹកនឹងភវង្គៈវាមានដឹងអីទេណាបើមានអារម្មណ៍មកប៉ះដឹងយល់សពនឹងគឺទ្វារវិធ័យហើយឲ្យតែមានណាសុពិណមនោទ្វារវិធ័យគាត់ណាហ្នឹងក៏មានអារម្មណ៍ដឹងគិតណាវាអាចជាមនោទ្វារវិធ័យឬមួយក៏ថាជាបញ្ញាវិធ័យក៏គ្នាដល់យើងនឹកគិតអញ្ចឹងជាស្អីគេមនោទ្វារវិហើយពុវិថ័យចិត្តមានប៉ុន្មានមាន2ព្រះអង្គចាំវិថ័យចិត្តមាន2កត់ទុកខ្លួនឯងទៅវិថ័យចិត្តវាមាន2នេះណាវិថ័យចិត្តមាន2គឺបញ្ញាទ្វាបញ្ញាទ្វារវិថ័យនិងមនោទ្វារវិថ័យដែលយើងរៀននេះពីគេបញ្ញាទ្វាអាបញ្ញាទ្វាទៅនឹងអារម្មណ៍អារម្មណ៍ប៉ុន្មានអារម្មណ៍ប៉ុន្មានអង្គលោកម្ចាស់ជាវ័នត្រូវអំពីគណៈមែនទេពោច្រើនពោត្រូវញៀនយកកថា7គណៈបើមនុស្សសន្លប់មិនបានគណៈអង6ខៈណាតើនេះអង7ងប់5គណៈណាណា5គណៈឯងលត់ព្រឹបចោះសួរថាមានលើសពី7គណៈមានអត់មានទេមានអត់មានអត់មិនហ៊ានអូនទៅចូលឈៀនណាអង្គអ្នកចូលឈៀនហ្នឹងគោសមាបត្តិអង្គដែលឃើញព្រះបជាកពុទ្ធដែលស្ដាប់រឿងព្រះបជាកពុទ្ធព្រះសរបត្តិចូលសមាបត្តិអង្គណាអញ្ចឹងចូលនឹងឈៀនរហូតរត់តែមានអីទេពេលហ្នឹងអត់មានជាព្រះវិញគឺលោកចូលឈៀនចូលសមាបត្តិអញ្ចឹងលោកខណៈដែលលោកចូលហ្នឹងគឺ
ឈានទីម៉ានឲ្យចូលបឋមឈាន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 ធនធានទៅអូតតតែណាអត់កំណត់ថាម៉ានទេជាវ័នទៅពេលហ្នឹងណាជាវ័នហ្នឹងជាស្អីគេមិនឆាតតែជាវ័នជាអីគេជាអកុសលតែប៉ុណ្្នឹងឯងមានគិតថាអ្នកហ្នឹងជាវ័នជាអកុសលតែប៉ុណ្្នឹងឯងអរេគេមានគិតថាជីវ័នមិនជាអកុសលមិនរាប់អញ្ចឹងទេគេរាប់កុសលអកុសលមិនរាប់ថាមិនជាកុសលមិនជាអកុសលទេរ៉ាន់ចាំម្ដងទៀតមិនមែនជាវ័នហ្នឹងរាប់ថាប៉ុណ្ណេះជាអកុសលប៉ុណ្ណេះជាកុសលទេមិនមែនថាជីវ័នចំនួនប៉ុណ្ណេះជាអកុសលជីវ័នប៉ុណ្ណេះជាកុសលទេគឺមិនមែនទេជីវ័នហ្នឹងគ្រាន់ថាជាតួមួយដែលសម្រាប់កម្មបើវត្ថុជន់ជាបុណ្យជាបាបអរិយៈជាបុណ្យជាបាបវាលែងជាព្រះអរហន្តគឺជាគេរាជាតើនេះក៏គឺក្រៅតែពីព្រះអរហន្តគឺជាបុណ្យជាបាបធម្មតាបើមិនមែនជាព្រះអរហន្តទេគឺជាកិអបើជាព្រះអរហន្តគឺជាកិរិយាគឺបានដល់មហាកិរិយា8ដួងចិត្តរបស់លោកអងចិត្តរបស់គឺមហាកិរិយា8ដួងនឹងលោកធ្វើអីក៏ដោយគឺជាមហាកិរិយាអត់មានបុណ្យមានបាបអីទេព្រោះលោកគ្មានអកុសលអីទេបញ្ញាទ្វាបញ្ញាទ្វាមានន័យថាទ្វា5ទៀនបើហ្នឹងហើយបញ្ញាទ្វាទ្វា5ត្រូវណាបញ្ញាទ្វាទ្វា5អីទ្វា5គេថាគឺចក្ខុទ្វាសោតទ្វាឃានទ្វាជីវហាទ្វាហើយនឹងកាយទ្វាណាបញ្ញាទ្វាអីគឺ5អពេចក្ខុទ្វាជាទ្វាសម្រាប់ធ្វើអីគេឃើញរូបដើម្បីគេកាត់ឡើងចក្ខុវិញ្ញាណកាត់ឡើងម៉ានដួងម៉ានដួង2ដួងម៉ានដួង2ដួងគឺកុសលវិបាកមួយដួងហើយនឹងអកុសលវិបាកមួយដួងណាចោះសោតាទ្វាជាទីកន្លែងឲ្យកើតស្អីគេវិញ្ញាណសំឡេងស្អីគេសតិហ្នឹងឲ្យសោតាទ្វាជាទីកើតនឹងស្អីគេស្អីគេវិញ្ញាណសតិវិញ្ញាណណាសតិវិញ្ញាណជាទីប្រព្រឹត្តទៅនឹងស្អីគេនៃអារម្មណ៍អីអីគេសត្តិរមណាអារម្មណ៍លឺឬមិនណាសោតទ្វាហ្នឹងគឺជាទីកោចរនៃសត្តិសត្តិរមហ្នឹងវាទៅប៉ះកន្លែងអឺសោតទ្វាហ្នឹងហ่ะហើយដល់ពេលហ្នឹងសោតវិញ្ញាណកើតឡើងគឺសោតវិញ្ញាណលឺសំលេណាម៉ានដួង2ដួងកុសលវិបាក1ដួងនិងអកុសលវិបាក1ដួងណាយើងយល់មើលដល់ពេលដែលអារម្មណ៍យើងចាំដល់គេម្លឹកដល់ទៀតបងគេគឺចប់ណាស្អីរៀនពីកិច្ចងតែរីមីកិច្ចរបស់ចិត្តដល់14ណាណាអញ្ចឹងរំលឹកសរុបចប់ឡើងវិញណាអរិយនិយាយពីកិច្ចហើយចាំចប់មួយវគ្គហ្នឹងចាំនេះដល់មនោទ្វារវិថីណាអញ្ចឹងគឺចិត្តជាប្រក្តីដែលមិនតន់ដឹងអារម្មណ៍អីទាំងអស់ក្រៅពីជោគទេនូវសន្ធិចិត្តហ្នឹងជាអីគេភវាំងភវាំងក៏ចិត្តព្រោះថាម៉េចចិត្តដែលរសាអង្គភពតោះនេះអង្គភវាំងកចិត្តព្រះចិត្តអរិសាអង្គភពនឹងមិនណាមនុស្សរិសាភពជាមនុស្សមានថាវិបាកបើព្រះអង្គប្រេសិទ្ធិដោយចិត្តណាគឺចិត្តនឹងឯងមានចោះសត្វកាត់អីគេសត្វកាត់ដោយអហេតុកៈអបេខាសន្តិរណៈចិត្តអញ្ចឹងដល់ពេលដែលជាភវាំងរបស់សតិរិឆានគឺអបេខាសន្តិរណៈដល់ពេលយើងជាមនុស្សផ្សេងគ្នាបើក៏ព្រះអង្គប្រេសិទ្ធិដោយមហាវិបាកដួងទី1ភវាំងរបស់អង្គគឺមហាវិបាកដួងទី1សោមនស្សៈសហកតាំងញាណសម្បយុតតាំងអសង្ខារិ
កាន់មហាកុសលវិបាកចិត្តតាំងនឹងបើកព្រះអង្គបើជាមនុស្សឆ្លាតពូកែបើក៏ឲ្យសោមនុស្សនឹងគឺឌួងទី1អញ្ចឹងបងប្រសិទ្ធិដូចចិត្តណាភវៈនឹងគឺចិត្តនឹងឯងពោះកើតជាមនុស្សបានដល់ចិត្ត8ព្រះអង្គដែលជាកុសលព្រះអង្គបើថាក្នុងអហេតុកៈមួយទៀតអានឹងគឺខ្វាក់ខ្វិនកោថ្លង់យើងមិននិយាយយើងនិយាយថាដែលកាត់ឲ្យល្អល្អមកឲ្យបាក់មាន8ដុំព្រះអង្គមានអត់ណាអញ្ចឹងអាភវៈនឹងបងអង្គប្រសិទ្ធិដូចចិត្តមួយណាភវៈនឹងគឺវិបាកមួយនឹងឯងយល់ទេព្រះអង្គភវៈនេះគឺមួយនឹងដល់ពេលដែលភវៈនឹងមិនតន់បានជួអារម្មណ៍នឹងទេគឺហៅភវៈដល់ពេលដែលអារម្មណ៍មកប៉ះដំបងគឺនិយាយគេអតីតភវៈលត់អតីតភវៈប្រឹបចុះអីគេភវៈកចាក់ឡាណាលត់អភវៈកចាក់អានឹងប្រឹបចុះអីគេភវៈក៏បិជាលត់អានឹងប្រឹបមួយទៀតចុះអីគេបញ្ញធិរេវណាគ្នាហេតុកកិរិយាមនោធិធនឹងដួងទី1នឹងលត់អានឹងមកខណៈប្រឹបចុះអីគេបញ្ចវិញ្ញាណបញ្ចវិញ្ញាណនឹងលត់ប្រឹបចុះអីគេសម្ប្រឆានណាសពដូចឆ្នះនឹងលត់មកខណៈភ្លឹបចុះអីគេតៃរតៃណាសន្តិរណៈនឹងលត់ចុះអីគេពោថាបណៈពោថាបណៈនឹងលត់ចុះអីគេជាវ័នមកខណៈ7ខណៈហ្នឹងគឺថាជាប្រក្តីហ្នឹងណា7ខណៈដល់ពេល7ខណៈនឹងលត់ចុះដល់គេតាទីឡំបណៈហ្នឹងជាអតិមហន្តារោមដល់ពេលតាទីឡំណាចុះគេព្រះវាងគេបាទគេចុះព្រះវាងវិញហើយចូលមកទៀតជាប្រក្តីថ្ងៃមួយថ្ងៃហ្នឹងគេឲ្យវាលឿនប្រពុតទៅនឹងឯងអងហើយបានហើយដល់ពេលអញ្ចឹងអាពិធីហ្នឹងចិត្តនឹងប្រពុតទៅអញ្ចឹងបានយល់ថានេះរស់អញ្ចេះហើយយើងគិតថាយើងរស់នៅទៅអស់ចាយអស់ការពុតវាគ្មានអីទេវាចិត្តនឹងឯងឃើញទេអងគិតថាយើងប្រកែគិតថាយើងខ្លាំងគិតថាយើងអន់គិតថាយើងលិបលប់គិតអីនេះអានឹងឯងធ្វើវិធីចិត្តឯងគិតនឹងបើថាគិតមិនមានអារម្មណ៍នឹងទៅគឺមโนទ្វារនឹងអងគឺគ្មានអ្វីក្រៅពីទ្វារវិធីចិត្តនឹងគិតនឹងដឹងនឹងទេបើគ្មានធារវិធីទេគ្មានដឹងអីគ្មានអ្នកណាមកថាឯងអងអាចបើគ្មានទ្វារវិធីទេនឹងអងគ្មានអ្នកណាមកអាងយ៉ាងដឹងស្អីទេអត់ទាំងអស់ដឹកគ្មានធារវិធីនឹងទេណាគឺគ្មានអីទេមិនឯងអាងយ៉ាងហេងក្អាងអីអត់មានទៅរួចទេអត់មានដឹងអីទេគឺការពុតតានិព្វានវិធ័យចាទីអំផុតវាសោះសូនតតទេកើតហើយលត់កើតហើយលត់វាមានគ្មានខ្លួនទេអនត្តាវាសោះសូនអញ្ចឹងបងព្រោះរត់នឹងសត្វនេះណាអតីតវិញមួយខណៈណារត់នេះរត់បញ្ចវិញ្ញាណបញ្ចវិញ្ញាណរត់រូបខណៈអីបងអានេះមកខណៈអត់មែនទេមួយខណៈណាអានេះ2នេះ3អានេះ4មើលយើងនិយាយគាត់ថាអតីតភវៈមួយខណៈណាយើងនិយាយចាំទី1អតីតភវៈវាងទី2ភវៈចាក់ឡាណាទី3ភវៈកុបឆេតតាទី4បញ្ចធ្វារវិជ្ជណៈទី5បញ្ចវិញ្ញាណទី6សម្បរិឆានណៈទី7សន្តិរណៈទី8វោថបណៈប្រមាណខណៈឯហ្នឹង8ខណៈចូលដល់ជាវ័នជាវ័នមានប៉ុន្មានខណៈ7ខណៈ7បង8ម៉ានហើយ15ចូលដល់បន្ទាប់ពីជាវ័នមកគេតតិឡាមបណៈម៉ានខណៈចិត្តឯហ្នឹង17ខណៈចា17ខណៈអញ្ចឹងបញ្ចធ្វីរវចនៈហ្នឹងឲ្យជាអតិមហន្តហ្នឹងគឺ17ខណៈហ្នឹងលត់ដែលគណៈរាប់ពីមិញថាចិត្តហ្នឹងម៉ានដួងគឺគណៈកណ្ដារាប់ថាឲ្យកងត្រួសត្រួសទេថាចិត្តហ្នឹងដួងណានៅកន្លែងណាកន្លែងណាណាអងព្រោះយើងរៀនអហេតុកៈមាន18ដួងមាន18ដួងទេអងអញ្ចឹងយើងរាប់បានអស់ប្រមាណដួងហ្នឹងអស់នឹង16 17ដួងហ្នឹងអាដួងណាកន្លែងណាកន្លែងណាយើងដឹងហ្នឹងមហាកុសលនៅឯណាក្នុងជីវ័នលោភៈនៅឯណាជីវ័នតោសៈនៅឯណាណាឈានសមាបត្តិនៅឯណាលោកតរៈនៅឯណាណាក្នុងជីវ័នទាំងអស់លោកម្ចាស់បញ្ចវិមានធ្វើកិច្ច
មានភវង្ស3បញ្ចៈនេះទាំងអស់5បញ្ចៈទ្វារនឹងធ្វើកិច្ចតែមើលអសូវដាច់អសូវយល់ខ្ញុំមើលកិច្ច3ភវង្ស3បញ្ចៈទ្វាររចនាបញ្ចៈវិញ្ញាណទាំងអស់តែ5ពបញ្ញាវិញ្ញាណតែ5ហ្នឹងបញ្ញាវិញ្ញាណ5ក៏ហៅវិបញ្ញាវិញ្ញាណ10ហ្នឹងវាមានកុសល5អកុសល5ណាហើយបើឆ្ងល់អីមិនម៉ែឬមួយក៏ខុសមិនម៉ែខ្ញុំខមមិនចាំដាក់ជួននឹងផេកនៅក្នុងក្រុមនឹងមកពហ្នឹងហើយអញ្ចឹងគឺថ្ងៃហ្នឹងយើងសិក្សាប៉ុណ្ណឹងស្អែកនិយាយពីកិច្ចតើអ្នកអងឃើញរូបគេហៅអីគេកិច្ចឬសំលេងហៅអីគេកិច្ចកិច្ចស្អីគេខ្លះអងកិច្ចរបស់ចិត្តកិច្ចគឺនាទីការរស់នៅរបស់មនុស្សគឺអាចហើយលើកិច្ចហ្នឹងឯងខ្ញុំស្អែកនឹងសិក្សាពីកិច្ចរបស់ចិត្តនឹងកត់មេរៀនតទៀតណាអញ្ចឹងឥឡូវលើម៉ោងទៀតហើយលើម៉ោង2ថ្ងៃហើយក៏ឲ្យតរៀនពីនេះគឺលើម៉ោងរហូតណាអញ្ចឹងហើយក៏សូមអរគុណគ្រប់អង្គដែលប្រឹងប្រែងព្យាយាមស្ដាប់ហើយក៏និយាយទៅវាមិនរៀនស្រួលទេព្រោះរៀននេះមិនមែនថានេះវាពិបាកណាអញ្ចឹងហើយក៏សូមអរគុណនិងអរគុណគ្រប់អង្គហើយនឹងសូមអរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលទស្សនានិងកណ្ដាគ្រប់ចាស់គ្រប់អង្គឲ្យមានការបញ្យល់ទៅខុសឆ្គងគួរហើយណាសូមជួយប្រាប់ពីកែតម្រូវយ៉ាងហើយជាចុងក្រោយណាសូមជូនបុណ្យតែជិតបុណ្យការពីការប្រឹងប្រែងជាយាមបញ្យល់ព្យាយាមស្ដាប់លេខាធិការនេះបានពួយនឹងបញ្ញាគ្រប់អង្គគ្នាណាអនុមោទនីទៅឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លត់ហើយក្នុងប្រព័ន្ធប្រធមប្រសងសូមប្រពន្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោះនោះដល់ខ្ញុំព្រះករុណាអីទាំងអញ្ញាតអីណាងអតោសុខេតាទោខាបតាចនិតទោខាភិយាបតាចនិភិយាសោកាបតាហន្តុសាពេបេបាលេណោអូណាចឹងហើយខ្ញុំកណ្ណាសូមមកស្កាត់បែងគំលានឹងចរានពលអេរត្រីសួស្តី